សង្ខេបទោះជាដករៀបរៀងឡើងដោយបណ្ឌិតមហាឈឹមទូចសាស្ត្រាចារ្យនៅពុទ្ធិកមហាវិទ្យាល័យព្រះសុរាមរិទ្ធនៅភ្នំពេញពាក្យថាទោះជាដកគឺជាអតីតប្រវត្តិរបស់ព្រះសក្យមុនីគោតមបរមសម្ពុទ្ធក្នុង10ជាតិមុនពេលដែលព្រះអង្គបានត្រាស់ដឹងរឿងនេះប្រភពដើមជាភាសាបាលីដែលមាននៅក្នុងគម្ពីរខុទ្ទកនិកាយជាដកមហានិបាតដែលគេប្រកាន់ជឿថាជាព្រះពុទ្ធវចនៈហើយនឹងក្នុងគម្ពីរជាដកកថាដែលមានមកតាំងតែពីជាង2500ឆ្នាំមកហើយទោះជាដកមាន10ជាតិទី1គឺព្រះដេមាជាដកទី2មហាជនកជាដកទី3សវណ្ណសាមជាដកទី4នេមិរាជជាដកទី5មហោសតជាដកទី6ភូរិទត្តជាដកទី7ចន្ទកុមារជាដកទី8និរុត្តព្រំជាដកទី9វិធូរបណ្ឌិតជាដកនិងទី10វេសន្តរជាដកឯកសារនេះបានរៀបរៀងឡើងដោយបណ្ឌិតឈឹមទូចនៅថ្ងៃទី16ខែឧសភាគ្រិស្តសករាជ1958សូមឧទ្ទិសផលនៃកុសលនេះជូនដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតានិងគ្រូអាចារ្យនៃខ្ញុំដែលចែកឋានទៅហើយសូមឲ្យអស់លោកទាំងនោះបានសោយនៅសុគតិភពរៀងរៀងខ្លួនកុំបីខានអាននៅទីក្រុងអេវរីថ្ងៃទី24ខែមេសាគ្រិស្តសករាជ2008រឿងមហោសថជាតកទី5បញ្ញាបារមីព្រះបរមសាស្តាកាលទ្រង់គង់ក្នុងវត្តជេតពនទ្រង់ប្រារព្ធនៅបញ្ញាបារមីរបស់ព្រះអង្គទ្រង់សម្ដែងធម្មទេសនានេះថាសេចក្តីថាថ្ងៃមួយភិក្ខុទាំងឡាយប្រជុំគ្នាពណ៌នានៅបញ្ញាបារមីនៃព្រះតថាគតកាលព្រះសាស្តាជាម្ចាស់ទ្រង់និមិត្តមកសួរក៏ក្រាបបង្គំទូលតាមដំណើរដែលខ្លួនប្រជុំគ្នានិយាយព្រះអង្គក៏មានពុទ្ធដីកាថាមនាលភគុទាំងឡាយតថាគតមិនមែនមានប្រាជ្ញាតែក្នុងកាលឥឡូវនេះទេក្នុងកាលកន្លងទៅហើយក៏មានប្រាជ្ញាដែរព្រះសាស្តាដែលភគុទាំងឡាយអរដ្ឋនីក៏ទ្រង់សម្ដែងនៅចរិយាដូចតទៅនេះថាអតីតេភគវេមិថិលាយ៉ាងវិទេហរដ្ឋេវិទេហោនាមរាជីរាជការិសិមនាលភគុទាំងឡាយក្នុងកាលកន្លងទៅហើយព្រះបាទវិទេហរាជសោយរាជសម្បត្តិក្នុងនគរមិថិលាដែនវិទេហរាជព្រះរាជាអង្គនេះមានអ្នកប្រាជ្ញ4នាក់ឈ្មោះសេនកៈ1ពុកកុសៈ1កាមន្ទៈ1និងទេវិន1គ្រានោះព្រះរាជាទ្រង់យល់សុបិននិមិត្តចិត្តភ្លឺថាមានគំនរភ្លើង4ភ្នក់ត្រង់ជ្រុងទាំង4នៃព្រះរាជវាំងឆេះសន្ធោសន្ធៅឡើងស្មើនឹងកំពែងធំត្រង់កណ្ដាលភ្នក់ភ្លើងទាំង4នោះមានភ្លើងមួយប៉ុនអំពិលអំពែកឆេះផ្លែតផ្លែតឡើងភ្លឺជាងភ្នក់ភ្លើងទាំង4ធំធំភ្លឺឡើងភ្លឺឡើងទៅខាងលើទល់នឹងអកនិរដ្ឋព្រាមជុំវិញពេញសកលចក្រវាលលុះដល់ព្រឹកឡើងទ្រង់សួរអ្នកប្រាជ្ញទាំង4នាក់បណ្ឌិតទាំង4ធ្វើទំនាយថ្វាយថាសូមទ្រង់ព្រះមេត្តាប្រោសមានអ្នកប្រាជ្ញផ្សេងទៀតជាគម្រប់5កើតឡើង
ក្របសង្កត់លើខ្ញុំព្រះអង្គទាំងឡាយជាអ្នកប្រាជ្ញទាំង4នាក់ចុះឥឡូវនេះអ្នកប្រាជ្ញនោះនៅឯណាសូមទ្រង់ព្រះមេត្តាប្រោសថ្ងៃនេះជាថ្ងៃដែលអ្នកប្រាជ្ញនោះចាប់បដិសន្ធិហើយកាលនោះមានមហាសេដ្ឋីម្នាក់ឈ្មោះសេរីវត្ថកៈមានភរិយានាមនាងសុមនាទេវីនៅស្រុកបាចិននវយៈមជ្ឈក្រាមនាខាងកើតក្រុងមិថិលាព្រះពោធិសត្វជាយតចាតាវតឹងពិភពមកចាប់បដិសន្ធិក្នុងផ្ទៃនៃនាងសុមនាទេវីក្នុងពេលដែលព្រះរាជាទ្រង់យល់ព្រះសុបិននិមិត្តនោះឯងទេវបុត្រ 1,000 អង្គផ្សេងទៀតក៏ច្យុតមកព្រមគ្នាមកចាប់បដិសន្ធិក្នុងត្រកូលនៃអនុសេដ្ឋីទាំងឡាយក្នុងស្រុកនោះដែរឯនាងសុមនាទេវីត្រទ្រង់ក៏គ្រប់ទស្សមាសក៏ប្រសូតបុត្រល្អបរិសុទ្ធដូចមាសត្រកូលសេដ្ឋីទាំង 1,000 ក៏បានសិតតែកូនប្រុសក្នុងថ្ងៃនោះជាមួយគ្នាដែរក្នុងកាលដែលព្រះពោធិសត្វប្រសូតនោះព្រះឥន្ទបានយកថ្នាំទិព្វមកដាក់ក្នុងបាទព្រះហស្ថនៃព្រះពោធិសត្វនាងសុមនាទេវីឃើញឱសថនៅនាបាទព្រះហស្ថបុត្រដូច្នោះហើយក៏ទូលសួរថាតើកូនបានអ្វីក្តាប់នៅក្នុងដៃណោះកុមារទោះបីទើបតែប្រសូតភ្លាមក៏ចេះស្រដីតបនឹងមាតាថាម៉ែនេះជាថ្នាំទិព្វក្នុងកាលនោះសេរីវត្ថកៈសេដ្ឋីជាបិតាមានសិសៈរោគអស់7ឆ្នាំហើយព្យាបាលមិនជាសោះទើបនាងសុមនាទេវីយកឱសថនោះទៅជូនស្វាមីពិសាលមើលរោគនោះក៏ជាភ្លាមមួយរំពេចទៅហេតុនេះហើយបានជាមាតាបិតាសន្មតនាមបុត្រថាមហោសថកុមារលុះមហោសថកុមារចម្រើនប្រជញ្ញបាន7ឆ្នាំកុមារទាំង 1,000 នាក់ក៏ចូលមកជាបរិវារថ្ងៃមួយព្រះពោធិសត្វបង្គាប់កុមារទាំងអស់ឲ្យយកប្រាក់មកចូលហ៊ុនគ្នាមួយកហបណៈម្នាក់មួយកហបណៈម្នាក់ទាំងអស់ត្រូវជា 1,000 កហបណៈម្ដងទើបចាត់ការជួលជាងសាងសាលា5ខ្នងគឺសាលានៅមណ្ឌលកីឡាសម្រាប់ប្រជុំលេងកីឡាមួយខ្នងសាលាសម្ភពគឺមន្ទីរពេទ្យសម្រាប់កូនសម្រាប់ស្រីមានផ្ទៃពោះអនាថាមួយខ្នងសាលាសម្រាប់សាមណៈនឹងព្រៀមអកន្តុកៈមួយខ្នងសាលាសម្រាប់អកន្តុកៈមួយខ្នងសាលាសម្រាប់ពួកអ្នកចំនួនមួយខ្នងក្នុងសាលានីមួយនីមួយព្រះពោធិសត្វឲ្យគូគំនូនិងក្បាច់រចនាល្អអស្ចារ្យហើយឲ្យជីកស្រះបោខរណីមួយឲ្យរៀបអិតជាផ្នត់ជាផ្នត់មានរំពុតញោច 1,000 មានកំពង់ 100ឲ្យដាំផ្កាលំចង់ស្បង់កាច់រំលេចដោយឧបលចង្កលនៃមានពណ៌5ឲ្យដាំសួនច្បារនៅក្បែរភ្លឺស្រះនោះក៏ដេរដាស់ដោយព្រឹក្សាលតាវរផ្សេងផ្សេងដែលត្រទ្រង់នៅផ្កានិងផ្លែជាទីម្លប់ត្រឈឹងត្រឈៃមហាជនប្រុសស្រីទោះបីជាសាមណៈក្តីព្រាមក្តីតែងតែចូលមកកាន់ទីនោះព្រះមហាសត្វតែងតែគង់នៅលើសាលាសំដែងប្រាប់នៅការគួរនិងការមិនគួរហើយបានវិនិច្ឆ័យដល់ជនទាំងឡាយនោះផងចំណែកព្រះបាទវិទេហរាជទ្រង់នឹកភ្នកដល់ពាក្យទំនាយដែលបណ្ឌិតទាំង4នាក់ទាយថ្វាយព្រះអង្គទើបចាត់ឲ្យអាមាត្យ4នាក់នោះចេញទៅស៊ើបរកអ្នកប្រាជ្ញអាមាត្យម្នាក់ចេញទៅស៊ើបនៅក្នុងទិសខាងកើតបានឃើញសាលាទាំង5និងស្រះល្អចម្លែកក៏សាកសួរដឹងថា
មហោសថកុមារសាងទើបពិចារណាគិតតាំងតែពីកាលដែលព្រះបាទវិទេហរាជទ្រង់សុបិននិមិត្តមកទល់នឹងកាលឥឡូវនេះត្រូវជាគម្រប់7ឆ្នាំគត់កំណត់យកហេតុនេះបានហើយក៏ចាត់ការឲ្យទៅក្រាបទូលព្រះមហាក្សត្រតាមដំណើរនោះព្រះរាជាទ្រង់ឲ្យហៅអាចារ្យសេនកៈមកសួរថាតើយើងល្មមទៅយកព្រះមហោសថមកតាំងឋានន្តរៈសៈជាអ្នកប្រាជ្ញហើយឬនៅអាចារ្យសេនកៈជាមនុស្សមានចិត្តច្រណែនខ្លាចខាតលៀបសការៈនឹងយសៈក៏ទូលទាស់ថាសូមទ្រង់ព្រះមេត្តាប្រោសមនុស្សដែលហៅថាអ្នកប្រាជ្ញនោះពុំមែនដោយហេតុត្រឹមតែចេះសាងសាលាប៉ុណ្ណោះទេពុំទាន់ល្មមទេព្រះរាជាក៏ទ្រង់គង់នៅស្ងៀមទៅតទៅទ្រង់បញ្ជូនទូតឲ្យទៅប្រាប់អាមាត្យថាចូលឯងទៅក្នុងទីនោះចុះចាំលបងពិសោធន៍អ្នកប្រាជ្ញតទៅទៀតអាមាត្យទទួលព្រះរាជាអង្ការហើយនៅក្នុងទីនោះលបងឃើញការពិសោធន៍19រឿងដូចនឹងសម្ដែងតទៅនេះកាលឃើញការពិសោធន៍មួយរឿងមួយរឿងតែងតែមកទូលព្រះរាជាម្ដងសូមឲ្យមហោសថឲ្យទៅតាំងឲ្យជាអ្នកប្រាជ្ញប៉ុន្តែពុំអាចតាំងបានព្រោះតែអាចារ្យទាំង4នាក់នោះចេះតែពុលជំទាស់ឯការពិសោធន៍ទាំង19រឿងនោះគឺទី1ការពិសោធន៍អំពីមាំងសាំងសាច់ថ្ងៃមួយព្រះមហោសថទៅកាន់កៃឡាមណ្ឌលសត្វខ្លែងមួយបានឆាបយកដុំសាច់មួយដុំអំពីជ្រុញអ្នកលក់សាច់ស្ទុះទៅកាន់អាកាសក្មេងទាំងឡាយឃើញហើយក៏ដេញតាមខ្លែងងើបមើលទៅខាងលើពីក្រោយសត្វខ្លែងនោះខ្លះក៏ចំពប់នឹងដុំថ្មខ្លះក៏ជង់នឹងដង្គត់ហើយមានសេចក្តីលំបាកដ៏ច្រើនពុំអាចឲ្យខ្លែងទម្លាក់ដុំសាច់នោះបានសោះព្រះមហោសថឃាត់ក្មេងទាំងនោះក៏តាំងចិត្តនឹងយកដុំសាច់ដោយឥតងើបមើលទៅខាងលើសោះស្ទុះមួយទំហឹងទៅជន់ស្រមោលខ្លែងទះដៃភោងភោងហើយក៏ស្រែកយ៉ាងខ្លាំងដោយដៃជះចន្ទានុភាពក៏សូសពសំលេងនោះដូចជាទៅបុកចំផ្ទៃនៃសត្វខ្លែងខ្លែងក៏ភ័យទម្លាក់ដុំសាច់នោះចុះមកព្រះមហោសថមើលត្រឹមតែស្រមោលក៏ទទួលយកដុំសាច់មិនគួរឲ្យធ្លាក់ដល់ដីបានសោះឡើយរឿងទី2ការពិសោធន៍អំពីសត្វគោមានបរិមម្នាក់ជិះគោបទៅឲ្យស៊ីស្មៅចុះមកអង្គុយងោកងក់ងោកងក់នៅក្បែរគល់ឈើចៅម្នាក់ក៏លួចគោទាំងឡាយរត់ទៅម្ចាស់គោភ្ញាក់ឡើងក៏ស្ទុះតាមប្រញាប់ប្រញាល់ហើយក៏ស្រែកថាណែតើឯងនាំគោអញទៅណាហើយចៅក៏ឆ្លើយប្រកែកថាគោរបស់ខ្លួនពីអង្កលព្រះមហោសថឲ្យហៅជនទាំងពីរមកសួរតាមដំណើរម្ចាស់គោក៏ថាខ្ញុំបានទិញគោទាំងនេះពីដៃមនុស្សឈ្មោះនេះនៅឯណោះនៅស្រុកឯណោះសឹងមានជនទាំងឡាយអ្នកស្រុកឯណោះបានដឹងឮបានដឹងផងចៅក៏ឆ្លើយថាគោទាំងឡាយនេះកើតនៅក្នុងផ្ទះខ្ញុំអ្នកនេះនិយាយកុហកទេព្រះមហោសថសួរថាគោទាំងនេះអ្នកឯងឲ្យអីឲ្យវាស៊ីអីឲ្យវាផឹកអីចៅក៏ឆ្លើយថាឲ្យផឹកទឹកបបរឲ្យស៊ីល្ងោនិងសណ្ដែកម្ចាស់គោថាទៀនប្រោសខ្ញុំបានជាអ្នកទូរគត់និងបានបបរល្ងោសណ្ដែកពីណាឲ្យគោស៊ីខ្ញុំបានឲ្យវាទទួលទៀនតែស្មៅតែប៉ុណ្ណោះព្រះមហោសថក៏ឲ្យស្មៀនកត់ចម្លើយសពគ្រប់អស់ហើយឲ្យយកស្លឹកព្រៃយ៉ាងគុមកបុកច្របាច់ឲ្យគោផឹកគោចង់អោមកក៏សុទ្ធតែស្មៅព្រះមហោសថបង្ហាញដល់មហាជនហើយចៅក៏ព្រមទទួលស្គាល់ថាខ្លួនជាចៅមែនទើបពោធិសត្វឲ្យដំបូន្មាន
ឲ្យស្គាល់ទោសក្នុងបច្ចុប្បន្ននិងបរលោកហើយឲ្យចៅនោះរក្សាសីល5តទៅរងរឿងទី3សង្ខារមានស្រីកំសត់ម្នាក់ក្រងខ្សែសូត្រមានពណ៌ផ្សេងផ្សេងធ្វើសង្វាពាក់ជាគ្រឿងលម្អរបស់ខ្លួនជួនជាត្រូវការចុះទៅងូតទឹកក្នុងស្រះបោករណីរបស់ព្រះមហោសត្វក៏ដោះសង្វានោះដាក់លើសំពត់ស្រីម្នាក់ឃើញសង្វានោះក៏លួចពាក់នៅកហើយក៏រត់ជៀសចេញទៅស្រីជាម្ចាស់ឡើងពីស្រះរលះរលាំងដេញចាប់ចោលចាប់បានសំពត់ស្លៀកជាប់ក៏សួរថាណែហងឯងយកគ្រឿងប្រដាប់អញទៅណាចៅស្រីក៏ឆ្លើយថាអញឥតយករបស់អ្នកណាទេគ្រឿងប្រដាប់នៅកអញពិតជារបស់អញព្រះមហោសត្វកំពុងក្រសាលកិលាជាមួយនឹងក្មេងឬសូសំលេងទាំងនោះក៏សំលេងប្រឆ្លោះគ្នាក៏មកចិត្តទ្វាសាលាក៏សួរស្រីចៅថានាងឯងអប់គ្រឿងប្រដាប់នេះដោយក្លិនអីស្រីចៅក៏ឆ្លើយថាខ្ញុំអប់ជានិច្ចដោយក្លិនសពសាហារិស្រីម្ចាស់ក៏ឆ្លើយថាខ្ញុំទាល់ក្រណាស់បានគ្រឿងសពសាហាវឹកនេះពីណាមកមកអប់ខ្ញុំអប់តែដោយក្លិនប្រៃយ៉ង់គុតែប៉ុណ្ណោះព្រះមហាបុរសឲ្យយកភាជន៍ទឹកមកដាក់ត្រាំទឹកគ្រឿងប្រដាប់នោះឲ្យហៅអ្នកធ្វើទឹកអប់មកបង្គាប់ថាអ្នកឯងពូតខ្សែសង្វាកនេះហើយហិតមើលតើជាក្លិនអ្វីអ្នកធ្វើទឹកអប់ឆ្លើយថាក្លិនផ្កាប្រៃយ៉ង់គុព្រះអង្គព្រះពោធិវង្សក៏ប្រកាសសេចក្តីឲ្យមហាជនដឹងគ្រប់គ្នាថាស្រីនេះជាចៅស្រីនេះជាម្ចាស់សង្វាររឿងទី4សត្វតាំងអំបោះស្រីម្នាក់រវៃអំបោះដាក់ផ្លែទន្លាប់ខាងក្នុងរុំធ្វើជាហុងអំបោះហើយក៏កណ្ដៀតដើរមកផ្ទះដាក់ហុងអំបោះលើសំពត់ចុះទៅងូតទឹកក្នុងស្រះបោករណីនៃព្រះមហោសត្វស្រីផ្សេងទៀតលួចកណ្ដៀតហុងអំបោះនោះហើយជៀសចេញទៅស្រីម្ចាស់របស់ឡើងមកក៏ឆ្លោះប្រកាសប្រចាក់គ្នាថាហងឯងយកអំបោះអញទៅណាស្រីចៅឆ្លើយថាអំបោះនៅដៃអ្នកណាជាអំបោះរបស់អ្នកនឹងព្រះមហោសត្វសួរស្រីចៅថាកាលនាងឯងធ្វើហុងអំបោះបានដាក់អ្វីនៅខាងក្នុងឆ្លើយថាខ្ញុំដាក់ផ្លែកបាសស្រីម្ចាស់អំបោះឆ្លើយថាខ្ញុំដាក់ផ្លែទន្លាប់នៅខាងក្នុងព្រះមហោសត្វឲ្យរុះហុងអំបោះមើលឃើញផ្លែទន្លាប់មហាជនមានសេចក្តីត្រេកអរណាស់ក៏ទះដៃឲ្យសពសាធុកោក៏ទះដៃឲ្យសពសាធុការទាំងពាន់នងរឿងទី5ពីរឿងកូនមានស្រីម្នាក់ពោកូនមកដល់ស្រះបោករណីនៃព្រះមហោសត្វផ្ដេកកូននៅមាត់ស្រះហើយក៏ចុះទៅលុបមុខខណៈនោះយក្ខិនីម្នាក់ឃើញកូននោះចង់ស៊ីក៏ធ្វើជាលើកបំបៅហើយនាំទៅតែម្ដងស្រីជាម្ដាយដេញប្រវាយដណ្ដើមយកកូនថាណែហងឯងយកកូនអញរត់ទៅណាយក្ខិនីឆ្លើយថានាងឯងបានកូនពីអង្កលនេះប្រកាសជាកូនអញហើយតើព្រះមហោសត្វឮសំឡេងប្រឆ្លោះគ្នានោះហើយក៏ហៅមកក្រាន់តែក្រឡេកឃើញមុខយក្ខិនីក៏ស្គាល់ថានេះជាយក្ខិនីទើបឲ្យគូសគំនោះវងលើផែនដីឲ្យផ្ដេកកូនខ្ចីត្រង់ពាក់កណ្ដាលគំនោះឲ្យយក្ខិនីចាប់ដៃឲ្យម្ដាយចាប់ជើងឲ្យអ្នកទាំងពីរប្រទៀងកូនព្រមគ្នាថាកូននេះជារបស់អ្នកដែលទៀងឲ្យឃ្លាតចេញពីរង្វង់បានទីរក់ដែលស្រីទាំងពីរអ្នកកំពុងទៀងក៏ស្រែកយំវ៉ាវ៉ាឡើងម្ដាយ
ឬសូរសម្រែកកូនក៏ស្ទើរតែបែកទ្រូងស្លាប់លែងចាប់កូនក៏លាដៃចេញហើយក៏ប្រញាប់ឈរទ្រហោយំដោយខ្លួនឯងយក្ខិនីប្រជែងកូនហួសគំនោះទៅព្រះមហោសថរួមមហាជនហើយគិតហើយនិយាយថាចិត្តម្ដាយទុនស្ងួនទន្ទោនចំពោះកូនឬអ្នកដតីទុនជាងមហាជនក៏ឆ្លើយព្រមគ្នាថាចិត្តម្ដាយសួរថាបើដូច្នោះនាងដែលចាប់កូនដែលចាប់អូសកូននោះជាម្ដាយឬនាងដែលលែងកូននោះជាម្ដាយឆ្លើយថានាងដែលលែងកូននេះជាម្ដាយសួរថាអ្នករាល់គ្នាស្គាល់ស្រីចៅនេះជាអ្វីឬទេឆ្លើយថាពុំស្គាល់ទេទើបព្រះមហោសថប្រាប់ថាស្រីនេះជាយក្ខិនីចង់ទំពាស៊ីកូនបានជាមិនបានជាខំប្រឹងចាប់ហើយក៏ប្រាប់មហាជនឲ្យស្គាល់លក្ខណៈយក្ខិនីថាយក្ខិនីមិនប្រព្រឹត្តភ្នែកមានភ្នែកក្រហមឥតរអៀសខ្លួនគ្មានស្រមោលឥតសេចក្តីករុណាហើយសួរយក្ខិនីថានាងឯងជាអ្វីជម្រាបថាខ្ញុំជាយក្ខិនីសួរថាម្តេចក៏ចាប់កូនខ្ចីនោះជម្រាបថាចង់ទទួលទានទើបព្រះមហោសថឲ្យដំបូន្មានឲ្យរក្សាសីល5តទៅឡងរឿងទី6កោធោមានមនុស្សម្នាក់ឈ្មោះកោធកាលរៀងទៀបក្រឡញ់តូចក្រអាញខ្មៅក៏ងឹតធ្វើការបំរើគេ7ឆ្នាំទើបបានប្រពន្ធម្នាក់ឈ្មោះនាងទីខៈតាហឡាហើយនាំគ្នាវិចគ្រឿងបណ្ដាការនិងស្បៀងអាហារសម្រាប់ផ្លូវទៅស្រុកឪពុកម្ដាយខាងប្ដីទៅដល់ពាក់កណ្ដាលព្រៃបានឃើញស្ទឹងឈ្មោះអូតាអ្នកវាហិណីជាទីធំល្វឹងល្វើយតែមានទឹករាក់ជនទាំងពីរអ្នកចាក់ក្រាញពុំហ៊ានឆ្លងទៅនៅបានមួយស្របក់ក៏ស្រាប់តែឃើញបុរសម្នាក់ឈ្មោះទីខៈបតិមានខ្នងវែងស្ទល់ខ្ពស់ចង្គ្រងហើយក៏ដើរមកតាមឆ្នេរគង្គាកោធកាលមនីមនីស្ទុះទៅសួរថាមនីលសំឡាញ់ហើយតើស្ទឹងនេះជ្រៅឬរាក់ទីខពតិស្គាល់ជាក់ថាជាអ្នកខ្លាចទឹកក៏បំភ័យថាអោសំឡាញ់ហើយអោម្រះហើយស្ទឹងនេះជ្រៅថែមទាំងមានមច្ឆាជាតិកំណាជាច្រើនផងសួរថាសំឡាញ់ឯងធ្វើដូចម្ដេចនឹងឆ្លងទៅបានប្រាប់ថាខ្ញុំចេះហែលខ្ញុំចេះស្នាយក្រពើឆ្លាមកសត្វទាំងនេះមិនហ៊ានបៀតបៀនយើងទេសួរថាបើដូច្នេះចំឡងយើងផងបានដែរឬទេឆ្លើយថាបានហើយក៏បញ្ជីសេះចំឡងនាងទីខៈតាហឡានិងគ្រឿងបណ្ដាការព្រមទាំងស្បៀងអាហារទៅមុនគ្រាន់តែចុះទៅក្នុងទឹកបន្តិចក៏លុតជង្គង់ដើរទីដៃរឹតគៀបច្របាច់នាងទីខៈតាហឡាឲ្យសញ្ញាថាខ្លួនពេញចិត្តនឹងនាងរួចហើយក៏និយាយថាអោវោមិតបងហើយនាងកុំគិតអាប្ដីក្រឡាញ់កញ្ជ្រឹកបងនឹងចិញ្ចឹមនាងឲ្យបរិបូរដោយវត្តថាលង្ការមានខ្ញុំប្រុសស្រីជាបរិវារមិនឲ្យពុំងារនាងព្រួយឡើយនាងទីខៈតាហឡាផ្ដាច់សេចក្តីស្នេហាពីស្វាមីក៏ស្រដីថាបងកុំចោលខ្ញុំណាហើយក៏នាំគ្នាឆ្លងស្ទឹងទៅបង្ហោះតែម្ដងទៅកោធកាលក៏កើតក្តីមួមងឆ្លងស្ទឹងទាំងប្រថុយតាមទៅទាន់ចោលក៏ប្រស្រែកប្រកាន់ថាណែអាចោលកំណាចឯងនាំប្រពន្ធអញទៅណាទីខៈបតិខ្នងវែងក៏ឆ្លើយថាណែអាកលុញកញ្ជ្រឹកចង្រៃនាងនេះជាប្រពន្ធឯងពីអង្កល
ថាហើយក៏ច្បាមកកោតកាលក្រវីវិលខ្ញាល់បោះប្រុសទៅដីទៅកោតកាលក្រោកឡើងចាប់ដៃនាងទីខៈតាហឡាប្រអូសប្រទៀងគ្នាដល់ទៅសាលាព្រះមហោសថព្រះមហោសថទៅសួរចម្លើយអ្នកម្នាក់ម្ដងម្នាក់ម្ដងមុនដំបូងព្រះអង្គសួរទីខៈបតិអំពីឈ្មោះខ្លួនឈ្មោះប្រពន្ធឈ្មោះឪពុកម្ដាយខ្លួនឈ្មោះឪពុកម្ដាយប្រពន្ធទីខៈបតិខ្នងវែងក៏ឆ្លើយឈ្មោះឪពុកម្ដាយប្រពន្ធពំត្រូវព្រះមហោសថឲ្យថយចេញទៅហើយឲ្យកោតកាលចូលមកឆ្លើយទៀតឆ្លើយត្រូវនឹងគ្រប់សំណួរឲ្យចេញទៅហើយឲ្យទៅហៅនាងទីខៈតាហឡាឲ្យសួរឈ្មោះខ្លួនឈ្មោះប្ដីឈ្មោះឪពុកម្ដាយខ្លួននិងឈ្មោះឪពុកម្ដាយខាងប្ដីនាងទីខៈតាហឡាឆ្លើយត្រូវតែឈ្មោះខ្លួននិងឪពុកម្ដាយខ្លួនឯឈ្មោះប្ដីនិងឪពុកម្ដាយប្ដីទាំងពីរនាងឆ្លើយពំត្រូវព្រោះពំស្គាល់ព្រោះគំនិតទុច្ចរិតផងព្រះមហោសថឲ្យផ្គុំចម្លើយទាំង3នាក់ស្គាល់ជាក់ថាការវិនិច្ឆ័យថាកោតកាលជាប្ដីនាងទីខៈតាហឡារីឯទីខៈបតិជាចៅអងរឿងទី7រដ្ឋោរទេសមានមនុស្សម្នាក់បរទេសចេញពីស្រុកគ្រានោះព្រះឥន្ទទ្រង់ព្រះចន្ទាថាអញនឹងធ្វើឲ្យបញ្ញានុភាពរបស់ព្រះមហោសថឲ្យជាក់ស្ដែងឡើងហើយក៏ក្លែងភេទជាមនុស្សដើរតាមរទេសនៃបុរសនោះនិយាយបញ្ចុះបញ្ចូលសុំបំរើកាលម្ចាស់ចុះដើរដើម្បីនឹងបន្ទោបងលាមួកក៏ឡើងបរទេសបំបោលតែម្ដងទៅម្ចាស់រទេសកើតក្តីមួម៉ងរត់តាមប្រកិតហើយក៏ស្រែកថាឈប់សិនឈប់សិនឯងយករទេសអញទៅណាព្រះអិនក៏ឆ្លើយថារទេសណ៎ឯងផ្សេងទេនេះជារទេសអញទេតើហើយក៏បំបោលបណ្ដើឆ្លោះបណ្ដើរហូតទៅដល់ទ្វារសាលាព្រះមហោសថទើបសូមឲ្យលោកវិនិច្ឆ័យព្រះមហោសថក្រន់តែឃើញភ្លាមក៏ស្គាល់ពិតថាជាអិនតកោសីក៏តម្រូវឲ្យបរិសម្នាក់ទៀតឡើងបបំបោររទេសឲ្យគូវិវាទទាំងពីរនាក់រត់តោងរទេសថាអ្នកណាតោងរទេសទៅដល់ទីនោះហើយត្រឡប់មកដល់ទីនេះវិញអ្នកនោះជាម្ចាស់រទេសម្ចាស់រទេសក៏តោងរត់ទៅដល់ពាក់កណ្ដាលផ្លូវក៏បែកញើសហប់មាត់រត់ពុំទាន់ក៏អខាននៅទីនោះទៅព្រះអិនអត់ហត់សោះតាមជាប់ត្រឡប់មកដល់ទីប្រជុំជនវិញរីឯម្ចាស់រទេសនោះវិញដើរក្លោយក្លោយតាមក្រោយទម្រាំមកដល់ស្ទើរតែដាច់ខ្យល់ស្លាប់ព្រះមហោសថក៏ប្រាប់ដល់មនុស្សទាំងឡាយថាបរោះដែលទៅបានបន្តិចហើយលែងរទេសទៅនេះជាម្ចាស់រទេសបរោះដែលរត់តាមរទេសហើយត្រឡប់មកតាមរទេសជាប់មកនេះវិញឥតមានញើសមួយដំណក់សោះឥតហត់សោះឥតតក់ស្លុតសោះឥតប្រព្រឹត្តភ្នែកសោះឥតស្រមោលសោះអ្នកនេះជាព្រះអិនហើយក៏សួរសង្កិនថាតើព្រះអិនមែនឬទេឆ្លើយថាខ្ញុំជាព្រះអិនមែនខ្ញុំមិនដាច់ក៏មកធ្វើចៅដូច្នេះធ្វើចៅដើម្បីប្រកាសនៅប្រាជ្ញារបស់អ្នកប្រាជ្ញចប់សត្តទិរកបញ្ញារឿងទី8ទាន់ដូកំណាត់ឈើថ្ងៃមួយខាងក្រោយមកព្រះរាជាទ្រង់ឲ្យជាងយកឈើកកីមកឈូសលុញខាត់ហើយកាត់យកប្រវែងមួយចំអាមបញ្ជូនមកឲ្យអ្នកស្រុកបាចិនក្រៀមហើយឲ្យអ្នកស្រុកនេះគ្រប់គ្នាទាយថាឈើនេះខាងណាចុងខាងណាគល់បើមិនដឹងទេនឹងត្រូវពិន័យ1000កិហបណៈម្នាក់ម្នាក់អ្នកស្រុកទាំងឡាយពុំអាចនឹងដឹងសោះបានក៏ទៅពិគ្រោះនឹងសេដ្ឋីសេដ្ឋីឲ្យហៅព្រះមហោសថមកសួរព្រះមហោសថជ្រាបថាខាងនេះជាចុងខាងនេះជាគល់
ប៉ុន្តែដើម្បីពន្យល់ឲ្យស្គាល់គ្រប់គ្នាទើបឲ្យយកសូត្រមកចងត្រង់កណ្ដាលឈើនោះយួរទម្លាក់ទៅក្នុងទឹកឈើមានទម្ងន់ខាងគល់ទើបគល់លិចទឹកមុនចុងព្រះមហោសថប្រាប់ថាខាងដែលលិចទឹកមុននេះជាគល់មហាជនបានយល់ហើយក៏ថ្វាយដំណឹងតបព្រះរាជាវិញបានរួចចាកពីការពិន័យគ្រប់គ្នាអងរឿងទី9សីសង្ឃក្បាលថ្ងៃមួយព្រះរាជាឲ្យយកក្បាលខ្មោចមនុស្សស្រីមួយក្បាលខ្មោចមនុស្សប្រុសមួយបញ្ជូនមកឲ្យស្រុកបាចិនក្រៀមអ្នកស្រុកត្រូវទៅទាយឲ្យដឹងថានេះក្បាលមនុស្សស្រីនេះក្បាលមនុស្សប្រុសបើមិនដឹងទេនឹងត្រូវពិន័យ1000កហបណៈម្នាក់ម្នាក់អ្នកស្រុកទាំងឡាយឥតដឹងសោះទើបចូលទៅសួរព្រះមហោសថព្រះមហោសថគ្រាន់តែឃើញលលានោះក៏ស្គាល់ភ្លាមថានេះជាលលាក្បាលមនុស្សស្រីនេះជាលលាក្បាលមនុស្សប្រុសព្រោះថាធ្នេរលលាក្បាលមនុស្សប្រុសត្រង់ត្រង់ធ្នេរលលាក្បាលមនុស្សស្រីវាចវិលព្រះមហោសថប្រាប់អ្នកស្រុកទាំងនោះថានេះជាលលាក្បាលស្រីនេះជាលលាក្បាលប្រុសអ្នកស្រុកទាំងឡាយថ្វាយដំណឹងតបព្រះរាជាតាមដំណើរនេះក៏បានរួចចាកការពិន័យមានសេចក្តីសោមនស្សទាំងអស់គ្នាទៅអងរឿងទី10អហិអំពីពស់សត្វពស់ថ្ងៃមួយព្រះរាជាឲ្យយកពស់ឈ្មោលមួយពស់ញីមួយបញ្ជូនមកឲ្យអ្នកស្រុកបាចិនក្រៀមគ្រប់គ្នាត្រូវដឹងថាពស់ទាំងពីរនេះពស់ណាមួយឈ្មោលពស់ណាមួយញីបើមិនដឹងទេនឹងត្រូវពិន័យ1000កហបណៈម្នាក់ម្នាក់អ្នកស្រុកទាំងអស់ពិនិត្យពស់ទាំងពីរនោះពុំស្គាល់សោះទើបនាំយកទៅពិគ្រោះចំពោះព្រះពោធិសត្វព្រះមហោសថគ្រាន់តែឃើញភ្លាមក៏ស្គាល់ពិតថានេះជាពស់ញីនេះជាពស់ឈ្មោលត្បិតថាក្បាលពស់ឈ្មោលក្រាស់ជាងក្រមឹបក្បាលពស់ញីស្ដើងហើយក៏រាងឆ្លើមភ្នែកពស់ឈ្មោលធំធំភ្នែកពស់ញីតូចតូចសង្វាឆ្នោតពស់ឈ្មោលអន្លាយអន្លាយសង្វាឆ្នោតពស់ញីកំបុតកំបុតព្រះមហោសថប្រាប់អ្នកស្រុកតាមការស្គាល់ច្បាស់យ៉ាងនេះអ្នកស្រុកទាំងឡាយថ្វាយដំណឹងតបព្រះមហាក្សត្រតាមដំណើរនេះក៏បានរួចចាកការពិន័យមានសេចក្តីសោមនស្សរីករាយសប្បាយចិត្តគ្រប់គ្នាអងរឿងទី11កុកកដោមន់ថ្ងៃមួយព្រះបាទវិទេហរាជទ្រង់បញ្ជូនព្រះរាជសារដល់ស្រុកបាចិនក្រៀមថាអ្នកស្រុកទាំងអស់គ្នានេះត្រូវបញ្ជូនគោឧសភរាជមានសម្បល់សសតមានស្នែងអៃដរជើងមានបួលើក្បាលស្រែករោមួយថ្ងៃ3កាលឲ្យទៅយើងជាប្រញាប់បើមិនបញ្ជូនទេនឹងត្រូវពិន័យ1000កហបណៈម្នាក់ម្នាក់ជួនទាំងនោះពុំស្គាល់គោបែបនេះក៏ទើបទៅសួរព្រះមហោសថព្រះមហោសថប្រាប់ថាព្រះរាជាឲ្យអ្នកទាំងឡាយនាំមន់សទៅថ្វាយត្បិតមន់នោះដុសខ្នាយនៀជើងទាំងឡាយឈ្មោះថាមានស្នែងអៃដរជើងដោះសេនៅលើក្បាលឈ្មោះថាមានបួនៅលើក្បាលរងាវ3ដងមួយព្រឹកមួយព្រឹកឈ្មោះថារោ3កាលជនទាំងនោះធ្វើតាមពាក្យព្រះមហោសថព្រះមហាក្សត្រទ្រង់ព្រះរាជទស្សន៍ស្ដីក្តីសោមនស្សក្រៃពេកអងរឿងទី12កែវមណីមានកែវមណីមួយដុំដែលព្រះអិនថ្វាយព្រះបាទកុសរាជកែវនោះមានរន្ធតូចមានរំពុត8ផ្នត់គេដោតសូត្រនៅក្នុងរន្ធនោះពីបុរាណមកសូត្រនេះចាស់នោះហើយក៏ដាច់ទៅឥតនរណាហូតចេញហើយបញ្ចូលសូត្រថ្មីវិញបានព្រះចៅក្រុងមិថិលាទ្រង់ចាត់ឲ្យយកកែវមណីនេះបញ្ជូនមកឲ្យអ្នកស្រុកបាចិនក្រៀមគ្រប់គ្នាថាត្រូវតែហូតសូត្រចាស់ចេញពីកែវមណីនេះហើយបញ្ចូលសូត្រថ្មីទៅវិញយ៉ាងប្រញាប់
បើបញ្ចូលមិនបានទេនឹងត្រូវពិន័យ1000កហបណៈម្នាក់ម្នាក់អ្នកស្រុកទាំងឡាយមិនអាចហូតចេញនឹងបញ្ចូលវិញបានសោះទើបទៅសួរព្រះមហាសត្វព្រះមហាបុរសឲ្យយកទឹកឃ្មុំមកលាបរុនកៅមនីទាំងសងខាងឲ្យត្របាញ់សូត្រលាបដោយទឹកឃ្មុំត្រង់ទីបំផុតនៃសូត្រនោះឲ្យបញ្ចូលបន្តិចទៅក្នុងរុនទើបឲ្យយកទៅដាក់ត្រង់ផ្លូវដែលពួកស្រមោចក្រហមស្រមោចទាំងឡាយធុំក្លិនទឹកឃ្មុំក៏នាំគ្នាខំទាញសូត្រចាស់ពីខាងក្នុងកៅមនីតាមពណ៌ម្ខាងត្រង់ចុងសូត្រថ្មីហើយក៏ទាញចូលទៅតាមគ្រប់គ្នាទើបអ្នកស្រុកឲ្យនាំទៅថ្វាយព្រះមហាក្សត្រវិញព្រះអង្គទ្រង់សោមនស្សក្រៃពេកអងប្រស្នាទាំង12ខនេះជាប្រស្នាអាកំបាំងតទៅទៀតព្រះរាជាទ្រង់តាំងប្រស្នាតទល់ឲ្យដោះស្រាយតទៅទៀតប្រស្នាទី13ការប្រសូតថ្ងៃមួយព្រះរាជាបញ្ជូនគោឧសភរាជពស់ធំមួយមកដល់អ្នកស្រុកបច្ចន្ទក្រាមថាគោឧសភរាជនេះមានគភ៌គ្រប់ខែត្រូវអ្នកទាំងឡាយញ៉ាំងគោនេះឲ្យប្រសូតហើយបញ្ជូនទៅវិញទាំងកូនតូចយ៉ាងប្រញាប់មនុស្សទាំងឡាយក៏នាំគ្នារត់ទៅសួរព្រះមហោសថព្រះមហោសថគិតថានេះជាប្រស្នាតទល់ទើបចាត់បង្គាប់បុរសម្នាក់ដែលអ្នកមានថ្វីមាត់ហើយឲ្យនិយាយថាអ្នកឯងត្រូវរំសាយសក់សំយ៉ាពេញខ្នងស្រែកយំទួញយ៉ាងខ្លាំងរៀបរាប់ដោយប្រការផ្សេងផ្សេងដើរទៅកាន់ព្រះបរមរាជវាំងទោះបីមានគេសួរក៏កុំនិយាយឲ្យសោះគិតតែពីយំកុំឈប់លុះត្រាតែព្រះរាជាឲ្យទៅហៅទៅសួរនាំអំពីការយំសំក្រាបបង្គំទូលថាសូមទ្រង់ព្រះមេត្តាប្រោសព្រះអង្គអើយព្រះអង្គទ្រង់ទ្រាប់ស្រោចស្រង់ប្រជាពលរដ្ឋឲ្យបានសេចក្តីសុខសាន្តខ្សាន្តឥឡូវនេះទូលព្រះបង្គំជាខ្ញុំទ្រាំពុំបានព្រោះបិតាទូលបង្គំសម្រាលកូនពំរួច7ថ្ងៃហើយឥតមាននរណាជួយសម្រាលបានឡើយមានតែព្រះអង្គនេះហើយដែលជាទីពឹងរបស់ទូលបង្គំជាខ្ញុំសូមទ្រង់ប្រាប់ឧបាយឲ្យបានសម្រាលរួចតាមព្រះរាជទានបុរសនោះក៏ទទួលធ្វើតាមបង្គាប់ទៅព្រះចៅក្រុងមិថិលាមានព្រះរាជអង្ការថាមិនដែលទេវើយអាឯងស្តីរវើរវាយតែផ្ដាសដែលមានដែរឬមនុស្សរស់ដែលកើតកូនបរោះនោះក៏ក្រាបបង្គំទូលថាសូមទ្រង់ព្រះមេត្តាប្រោសបើពុំដែលមានទេម្តេចក៏ព្រះអង្គបញ្ជូនគោឈ្មោលទៅឲ្យអ្នកស្រុកបច្ចិន្ទក្រាមជួយសម្រាលកូនព្រះរាជាសួរថាអ្នកណាឲ្យឯងមកធ្វើដូច្នេះក្រាបបង្គំទូលថាសូមទ្រង់ព្រះមេត្តាប្រោសមហោសថអ្នកប្រាជ្ញបង្គាប់ទូលបង្គំទើបព្រះអង្គទ្រង់មានព្រះសោមនស្សក្រៃពេកអងប្រស្នាទី14អោតនាំងបាយថ្ងៃមួយព្រះមហាក្សត្របញ្ជូនព្រះរាជសារទៅដល់អ្នកស្រុកបច្ចន្ទក្រាមថាអ្នកទាំងឡាយជាអ្នកប្រាជ្ញដូច្នេះត្រូវចម្អិនបាយប្រកបដោយអង្គ8បញ្ជូនទៅថ្វាយយើងយ៉ាងប្រញាប់បាយប្រកបដោយអង្គ8នោះគឺត្រូវវាចាអង្គ1ទឹក1ឆ្នាំង1ចង្ក្រាន1ភ្លើង1អោស1មនុស្សប្រុសស្រី1ហើយកុំនាំទៅតាមផ្លូវ1អ្នកស្រុកទាំងឡាយទៅសួរព្រះមហោសថអ្នកប្រាជ្ញពុរិស័តឲ្យយកចុងអង្គរនិងទឹកសន្សើមមកដាក់ក្នុងភាជន៍ថ្មីមិនមែនឆ្នាំងឲ្យចោះគល់ឈើនំកល់ភាជន៍នោះឲ្យយកភ្លើងរន្ទះមកបង្កាត់ស្លឹកឈើចំអិនហើយឲ្យមនុស្សខ្ទើយនាំដើរក្បែរផ្លូវទៅថ្វាយព្រះរាជាព្រះរាជាទ្រង់ជ្រាបទ្រង់សព្វរាជហឫទ័យត្រេកអរក្រៃពេកអងប្រស្នាទី15វាលោកាដីខ្សាច់ថ្ងៃមួយពួករាជបុរសបញ្ជូនព្រះរាជសារទៅដល់ស្រុកបច្ចន្ទក្រាមថាព្រះ
រាជាទ្រង់សពព្រះរាជហឫទ័យក៏សាលឈូងខ្សែពួរដីខ្សាច់អំពីបុរាណដាច់ទៅហើយអ្នកស្រុកទាំងឡាយត្រូវតែវិញខ្សែពួរដីខ្សាច់មួយបញ្ជូនទៅព្រះបរមរាជវាំងយ៉ាងប្រញាប់បើមិនអាចទេនឹងត្រូវពិន័យ1000កហបណៈម្នាក់ជនទាំងឡាយទៅសួរព្រះមហោសត្វព្រះពោធិសត្វថាខ្ញុំអាចហើយឲ្យហៅបុរស2នាក់អ្នកចេះសម្ដីបង្គាប់ថាអ្នកទាំងឡាយត្រូវចូលទៅក្រាបបង្គំទូលព្រះរាជាថាសូមទ្រង់ព្រះមេត្តាប្រោសពួកអ្នកស្រុកពុំទាន់ដឹងទំហំខ្សែពួរនោះតូចឬធំដូច្នេះសូមព្រះអង្គឲ្យកាត់ខ្សែពួរចាស់ខ្សែដែលដាច់ទៅនោះប្រវែង1ចំអាមព្រះរាជាទានទូលបង្គំជាខ្ញុំទាំងឡាយនឹងបានយកទៅធ្វើជាគំរូនឹងវិញពួរខ្សាច់នេះនាំមកថ្វាយបង្គំបើព្រះរាជាត្រាស់ថាមិនធ្លាប់ដែលមានខ្សែពួរដីខ្សាច់ពីកាលណាទេដូច្នេះត្រូវអ្នកទាំងឡាយថាបើមិនធ្លាប់មានទេតើឲ្យអ្នកស្រុកបច្ចន្ទក្រៀមវិញខ្សែពួរដីខ្សាច់ដូចម្តេចកើតបុរសទាំងពីរនាក់នេះក៏ទូលបង្គាប់ទៅតាមព្រះបរមរាជវាំងក្រាបបង្គំទូលព្រះរាជាតាមសេចក្តីនេះព្រះបាទវិទេហរាជក៏ទ្រង់មានសេចក្តីសោមនស្សក្រៃពេកអងប្រស្នាទី16អំពីស្រះថ្ងៃមួយរាជបុរសទាំងឡាយតម្រូវដល់អ្នកស្រុកបច្ចន្ទក្រៀមថាព្រះរាជាទ្រង់សពព្រះរាជអតីក្រសាលឧតកកិលាចូលអ្នកគ្រប់គ្នាបញ្ជូនស្រះបោករណីដល់ដេរដាសដោយបញ្ចពតបតុមទៅថ្វាយក្រសាលអ្នកស្រុកទាំងឡាយទៅជម្រាបពោធិសត្វព្រះមហោសត្វអ្នកប្រាជ្ញឲ្យហៅមនុស្ស2-3នាក់ដែលមានថ្វីមាត់មកបង្គាប់ថាអ្នកទាំងឡាយចូលទៅលេងទឹកកញ្ជ្រោកបោកបាចឲ្យភ្នែកអ្នកក្រហមឲ្យភក់ប្រឡាក់ពាសពេញខ្លួនហើយកាន់ខ្សែពួរនៅដំបងទៅឯព្រះបរមរាជវាំងឲ្យគេទូលព្រះរាជាថាខ្ញុំព្រះអង្គទាំងឡាយនាំស្រះបោករណីធំមកថ្វាយប៉ុន្តែស្រះនោះធ្លាប់តែនៅព្រៃដល់បានឃើញព្រះរាជបុរីក៏ផ្អើលដាច់ខ្សែបោលចូលព្រៃទៅវិញទៅខ្ញុំរត់ស្ទាក់វាយដោយដំបងយ៉ាងណាក៏ពុំអាចឲ្យចូលមកបានឡើយដូច្នេះសូមព្រះអង្គព្រះរាជាទានស្រះចាស់ដែលព្រះអង្គបានយកពីព្រៃមកផ្សាំងហើយនោះទៅជាធ្នាក់ខ្ញុំព្រះអង្គទាំងឡាយនឹងចងស្រះនោះភ្ជាប់គ្នាមកថ្វាយបើព្រះរាជាត្រាស់ថាមិនធ្លាប់មានស្រះដែលពំនាំមកពីព្រៃទេដូច្នេះត្រូវអ្នកទាំងឡាយក្រាបបង្គំទូលថាបើមិនធ្លាប់មានយ៉ាងនេះតើនឹងឲ្យអ្នកស្រុកបច្ចន្ទក្រៀមបញ្ជូនស្រះបោករណីមកថ្វាយដោយមិនដាច់កើតមនុស្សទាំងនោះទទួលធ្វើតាមបង្គាប់ព្រះរាជាទ្រង់សោមនស្សក្រៃពេកអងប្រស្នាទី17អធិយានាំងសួនអធិយានថ្ងៃមួយព្រះបាទវិទេហរាជតម្រូវទៅដល់អ្នកស្រុកបច្ចន្ទក្រៀមថាយើងចង់ប្រពាតអធិយានប៉ុន្តែអធិយានចាស់របស់យើងមានឈើចាស់បាក់បែកស្លឹករិចរិលដាច់អស់ទៅហើយត្រូវអ្នកស្រុកបច្ចន្ទក្រៀមបញ្ជូនអធិយានថ្មីមួយមានដើមឈើលាស់ខ្ចីមានផ្ការីកស្គូស្គីទៅព្រះបរមរាជវាំងយ៉ាងប្រញាប់អ្នកស្រុកទាំងនោះទៅទូលសួរព្រះពោធិសត្វព្រះមហោសត្វបណ្ឌិតឲ្យហៅមនុស្ស2-3នាក់មកបង្គាប់ថាចូលអ្នកទាំងឡាយចូលកាន់ខ្សែពួរនឹងដំបងទៅឯព្រះរាជវាំងទូលព្រះរាជាថាខ្ញុំព្រះអង្គទាំងឡាយនាំអោធានដល់ធំមកថ្វាយប៉ុន្តែអោធាននោះធ្លាប់តែនៅព្រៃដល់បានឃើញព្រះរាជបុរីក៏ភ័យផ្អើលដាច់ខ្សែបោលចូលទៅព្រៃវិញទៅខ្ញុំខំរត់ស្ទាក់វាយដោយដំបងយ៉ាងណាក៏ពុំអាចនឹងចូលមកបានឡើយសូមព្រះអង្គព្រះរាជទានអធិយានចាស់ដែលព្រះអង្គបាននាំមកផ្សាំងហើយនោះទៅជាធ្នាក់ដើម្បីនឹងឲ្យខ្ញុំព្រះអង្គទាំងឡាយនឹងចងអធិយាននោះភ្ជាប់គ្នាយកមកថ្វាយ
បើព្រះរាជាថាមិនធ្លាប់មានអធិានដែលនាំមកពីព្រៃទេដូច្នេះអ្នកទាំងឡាយត្រូវក្រាបបង្គំទូលថាបើមិនធ្លាប់មានយ៉ាងនេះតើឲ្យអ្នកស្រុកបច្ចិនក្រៀមបញ្ជូនអធិានមកថ្វាយដោយម្តេចកើតបរោះទាំងនោះក៏ទទួលធ្វើតាមបង្គាប់ព្រះរាជាក៏ទ្រង់មានព្រះរាជហឫទ័យសោមនស្សក្រៃពេកទើបទ្រង់ពិគ្រោះនឹងអាចារ្យទាំង4ដើម្បីនាំព្រះមហោសថមកតែងតាំងជាអ្នកប្រាជ្ញកាលបើអាចារ្យសេនកៈជាប្រធានពំប្រមក៏ទ្រង់ព្រះចន្ទាថាមហោសថបណ្ឌិតមានអាយុ7ឆ្នាំអាចព្យាករប្រស្នាអាកំបាំងនិងប្រស្នាតទល់បានប៉ុន្តែអាចារ្យសេនកៈមិនឲ្យតាំងជាអ្នកប្រាជ្ញសោះបើដូច្នេះប្រយោជន៍អ្វីដោយអាចារ្យទាំងនេះលុះទ្រង់ព្រះចន្ទាដូច្នោះហើយទើបទ្រង់ស្ដេចទៅកាន់ស្រុកនោះដើម្បីជួបនឹងព្រះមហោសថទ្រង់គង់លើព្រះទីនាំងសេះអសដរក៏បោទៅប្រស្នាទី18សត្វលាកាលព្រះបាទវិទេហរាជទ្រង់គង់សេះអសដរបោចេញទៅបានបន្តិចសេះអសដរក៏ផុងបាក់ជើងទៅពំរួចអាចារ្យសេនកៈក៏ចូលទៅបន្ទោសហើយទូលព្រះរាជាឲ្យតម្រូវថាត្រូវមហោសថសងសេះអសដរគឺត្រូវបញ្ជូនសេះអសដរមកក៏បានបញ្ជូនអ្វីដែលប្រសើរជាងសេះអសដរមកក៏បានមហោសថអ្នកប្រាជ្ញទទួលព្រះរាជសារហើយជម្រាបសិរីវត្ថកៈបិតាព្រះមហាសត្វចង់ជួបលោកឪពុកនិងខ្ញុំបាទដូច្នេះសូមលោកឪពុកអញ្ជើញទៅមុនកាលព្រះរាជាធ្វើបដិសន្ធារៈឲ្យអង្គុយលើអាសនៈដ៏សមគូសូមលោកឪពុកអង្គុយចុះខ្ញុំបាទនឹងតាមក្រោយកាលបើខ្ញុំបាទទៅដល់សម្លឹងមុខលោកឪពុកសូមលោកឪពុកក្រោកចេញខ្ញុំបាទនឹងអង្គុយលើអាសនៈនោះសេដ្ឋីក៏ទទួលធ្វើតាមព្រះមហោសថទៅតាមក្រោយឲ្យគេចាប់សត្វលាមួយគេរុំមាត់ចិត្តដោយកន្ទេលសែងយកទៅផងសេដ្ឋីជាបិតាកាលព្រះមហោសថទៅដល់ថ្វាយបង្គំព្រះរាជាហើយក៏លេចមើលមកចំអាត្មាក៏ក្រោកមនីមនាចេញទៅព្រះមហោសថអង្គុយលើអាសនៈនោះជនទាំងឡាយគឺអាចារ្យសេនកៈអាចារ្យពុគុសៈអាចារ្យកាមិនអាចារ្យទេវិនជាដើមទះដៃសើចចំអកថាអើមើលចុះអ្នកប្រាជ្ញកិរិយាអ្នកប្រាជ្ញយ៉ាងនឹងណមនុស្សដែលបណ្ដាញឪពុកយកកន្លែងមកអង្គុយខ្លួនឯងនេះមិនគួរហៅថាជាអ្នកប្រាជ្ញទេព្រះរាជាក៏ជ្រប់ប្រភ័ក្រធ្លាក់ប្រតិពុំសំបាយកាលព្រះមហោសថក្រាបបង្គំទូសួរទើបទ្រង់ត្រាស់ថាខ្ញុំឮកេតសព្ទអ្នកឯងជាទីពេញចិត្តដល់ខ្ញុំឃើញអ្នកឯងបែរជាមិនពេញចិត្តវិញព្រោះអ្នកឯងបណ្ដាញឪពុកយកកន្លែងអង្គុយខ្លួនឯងព្រះមហោសថសួរថាព្រះអង្គសំគាល់ថាឪពុកខ្ពង់ខ្ពស់ប្រសើរជាងកូនគ្រប់អន្លើឬព្រះរាជាឆ្លើយថាអើព្រះមហោសថឲ្យសែងយកសត្វលាមកស្រាយហើយសួរព្រះមហាក្សត្រថាសូមទ្រង់ព្រះមេត្តាប្រោសសត្វលានេះមានតម្លៃប៉ុន្មានឆ្លើយថា8កហបណៈសួរថាសេះអសដរនេះតម្លៃប៉ុន្មានឆ្លើយថាតម្លៃកាត់ថ្លៃមិនបានទេក៏ទូលស្ទាក់ព្រះរាជអង្ការថាអំបញ្ញមិញនេះព្រះអង្គថាឪពុកប្រសើរខ្ពង់ខ្ពស់ជាងកូនគ្រប់អន្លើបើពិតដូច្នេះមែនលាននេះប្រសើរខ្ពង់ខ្ពស់ជាងសេះអសដររបស់ព្រះអង្គព្រោះសេះអសដរប្រកាសជាកើតមកអំពីមេសេះអច្ចណីដែលបង្កាត់ដោយបាជាសត្វលាសូមទ្រង់ព្រះអង្គទទួលសំណងដោយលានេះអ្នកប្រាជ្ញទាំងឡាយរបស់ព្រះអង្គពុំដឹងសពបើការប៉ុណ្្នឹងផងពិតតែនាំគ្នាទះដៃសើចដូចឈួត
ព្រះអង្គបានអ្នកប្រាជ្ញទាំង4នេះពីណាមកក៏ចំណាប់ចំណាប់ម្លេះព្រះរាជាទ្រង់សពរាជហតេចំពោះព្រះមហោសថក៏សូមផ្ដាច់អំពីសិរីវតកៈសេដ្ឋីមកតាំងជាព្រះរាជបុត្ររបស់ព្រះអង្គព្រះមហោសថស្ថិតនៅឋានៈជាព្រះរាជបុត្រក្សត្ររៀងតទៅយងប្រស្នាទី19អំពីកែវមណីមានកែវមណីរត់មួយនៅក្នុងសម្បុកក្អែកលើដើមថ្នោតក្បែរស្រះបោខរណីចាំងរស្មីដូចជានៅក្នុងទឹកស្រះព្រះរាជាឲ្យអាចារ្យសេនកៈយកកែវមណីនោះអំពីទឹកស្រះឲ្យបានអាចារ្យសេនកៈកែនមនុស្សដ៏ច្រើនមកបាចទឹកកាយភក់ជីកដីក្នុងស្រះនោះប៉កប៉នអស់រកកែវមណីពុំឃើញបញ្ចូលទឹកថ្មីមកវិញទៀតក៏នៅតែឃើញពន្លឺកែវនៅក្នុងទឹកដដែលទៀតប្រជើក្រុងមិថិលាសួរព្រះមហោសថថាហើយបាឯងឲ្យគេយកកែវមណីនោះបានឬទេទូលថាសូមទ្រង់ព្រះមេត្តាប្រោសកាលនេះពុំធ្ងន់ប៉ុន្មានទេសូមព្រះអង្គស្ដេចមកទូលបង្គំនិងបង្ហាញកែវមណីហើយឲ្យយកភាជន៍ទឹកមកដាក់នៅក្បែរដើមថ្នោតនោះឃើញពន្លឺចាំងមកនៅក្នុងភាជន៍នោះទើបក្រាបបង្គំទូលព្រះរាជាថាកែវមណីនៅលើចុងថ្នោតឯនោះទេតើហើយឲ្យមនុស្សឡើងយកក៏បានមកព្រះមហាក្សត្រទ្រង់សោមនស្សយ៉ាងខ្លាំងប៉ុន្តែពុំអាចតាំងឲ្យជាអ្នកប្រាជ្ញបានគ្រាន់តែទ្រង់ប្រោសព្រះរាជាទានកែវមុខដាសម្រាប់ព្រះសរងរបស់ព្រះមហាក្សត្រដល់ព្រះពោធិសត្វជាគ្រឿងសម្គាល់ថាព្រះរាជាបុត្រផ្ទាល់របស់ព្រះអង្គហើយទ្រង់ចាត់ការផ្គត់ផ្គង់ពុំឲ្យមានកង្វះកន្លះអ្វីឡើយយងចប់នៅប្រស្នាទាំង9តែប៉ុណ្ណេះសម័យថ្ងៃមួយនោះព្រះរាជាទ្រង់ស្ដេចទៅក្រសាលអតិញ្ញទ្រង់បានទស្សនាការឃើញសត្វបង្គួយមួយចុះពីខ្លោងទ្វារធ្វើក្បាលងក់ងើកងក់ងើកក៏ទ្រង់ត្រាស់សួរថាបង្គួយនេះធ្វើអ្វីព្រះមហោសថក្រាបបង្គំទូលថាបង្គួយនេះគោរពព្រះអង្គទ្រង់មានព្រះរាជហឫទ័យត្រេកអរក៏បង្គាប់ឲ្យអាមាត្យទិញសាច់ឲ្យបង្គួយនោះបរិភោគរាល់ថ្ងៃក្នុងថ្ងៃសិលអាមាត្យរកសាច់មិនបានក៏យកប្រាក់មួយកាណិកៈតម្លៃស្មើនឹងសាច់មកចោះដោតខ្សែនៅពាក់បំពង់កពាក់នឹងបំពាក់អីដកបង្គួយបង្គួយបានគ្រឿងអលង្ការពាក់ហើយក៏គិតថាអញបានអលង្ការពាក់ស្ដេចក៏មានអលង្ការពាក់ដូចគ្នាចាំគោរពស្ដេចធ្វើអីទៀតសម័យខាងក្រោយកាលដែលព្រះរាជាយាងទៅដល់ទីនោះបង្គួយក៏ដំឡើងមានអ្នកក្រអឺតព្រះរាជាក៏ទ្រង់ព្រះកង្ខាក៏ត្រឡប់មកទ្រង់សួរព្រះមហោសថព្រះពោធិសត្វទោះបីឥតឃើញអាមាត្យបំពាក់គ្រឿងអលង្ការសោះព្រះពោធិសត្វទោះបីឥតឃើញអាមាត្យបំពាក់គ្រឿងអលង្ការសោះក៏ក្រាបទូលថាវាមើលងាយព្រះអង្គព្រោះប្រហែលជាអាមាត្យបំពាក់គ្រឿងអលង្ការឲ្យវាទេដឹងព្រះរាជាទ្រង់ពិរោធទើបទ្រង់បង្គាប់ឲ្យបណ្ដាញបង្គួយចាកចេញពីទីនោះទៅបង្គួយបានដល់នៅសេចក្តីវិនាសចាកលៀបព្រោះតែដំឡើងមានះតែប៉ុណ្ណោះព្រះរាជាទ្រង់សរសើរព្រះមហោសថជាអ្នកប្រាជ្ញអាចដឹងចិត្តឌិរិឆានផងហើយប្រទានស្រុកសួយសារអាកតដល់4ដល់ព្រះមហោសថមានកូនអាចារ្យទីសាប៉ាម៉ោកម្នាក់ឈ្មោះបង្គុតដរមានុបដែលអាចារ្យមានសេចក្តីពេញចិត្តបានរៀបចំផ្សំផ្គុំឲ្យកូនក្រមុំរបស់ខ្លួនជាភរិយាតែបង្គុតដរមានុបមិនព្រមរួមសង្វាសជាមួយនឹងភរិយាសោះព្រោះនាងនេះជាស្រីមានលក្ខពេញលិញមានុបជាមនុស្សកាលកណី
ថ្ងៃមួយមាណពសូមលាឪពុកម្ដាយក្មេកដើម្បីទៅស្រុករបស់ខ្លួនជាមួយនឹងភរិយាលុះដើរអស់ផ្លូវឆ្ងាយកើតសេចក្តីស្រេកឃ្លានឃើញដើមឧត្តមពោមួយដើមមានផ្លែទុំនៅក្បែរផ្លូវបង្កុដរមាណពក៏ឡើងបរិភោគតែម្នាក់ឯងឯភរិយានិយាយសុំពីដីទៅថាអោអ្នកជាស្វាមីហើយសូមជម្រុះផ្លែឲ្យខ្ញុំទទួលទានផងមាណពឆ្លើយពីចុងដើមឧត្តមពោមកថាឯងអត់ដៃទេឬអីនាងដឹងថាស្វាមីមិនមានចិត្តសប្បុរសក៏ខំប្រឹងឡើងប្រវាបេះផ្លែឧត្តមពោបានមកកំពុងតែបរិភោគស្រាប់តែបង្គុតដរមាណពលបសម្រោតចុះមកមុនហើយក៏យកបន្លាស្រះគុលរត់បាត់ទៅនាងនោះនៅជាប់នៅលើដើមចុងឧត្តមពោតែម្នាក់ឯងថ្ងៃនោះព្រះបាទវិទេហរាជទ្រង់ស្ដេចទៅប្រពាតព្រៃបានឃើញនាងនៅលើចុងឧត្តមពោទ្រង់ត្រាស់សួរជ្រាបហេតុចប់សពគ្រប់ក៏ឲ្យដាក់នាងពីចុងឧត្តមពោមកក៏យកទៅអភិសេកជាមហេសីបានទៅជានាងឧត្តមពោរទេវីថ្ងៃមួយព្រះរាជាទ្រង់បញ្ជិះនាងនៅលើរាជរថជាមួយនឹងព្រះអង្គនាងបានឃើញបង្គុតដរមាណពកំពុងតែកាន់ចបកញ្ឆែបជំរះស្មៅបែកញើសរហាមទើបនាងញញឹមព្រះរាជានឹកឆ្កល់ក្នុងប្រតិយទើបទ្រង់ត្រាស់សួរថាតើហេតុអ្វីបានជានាងញញឹមទេវីក៏ក្រាបទូលថាបបិទ្ធព្រះអម្ចាស់ខ្ញុំម្ចាស់អស់សំណើចនឹងប្តីដើមរបស់ខ្ញុំម្ចាស់ព្រះអង្គងាកទៅសួរអាចារ្យសេនកៈវិញថាដែលមានដែរឬស្រីនិងបុរសខុសគ្នាម្លឹងហើយថាស្វាមីខ្លួនពីដើមអាចារ្យនោះក៏ក្រាបទូលបង្ខូចបន្ថែមទៀតថាសូមព្រះអង្គកុំជឿស្រីកាលគេនៃនេះប្រកាសជាមានឧបាយស្ងាត់កំបាំងហើយព្រះមហាក្សត្រទ្រង់ព្រះពិរោធយ៉ាងខ្លាំងហើយទ្រង់សួរព្រះមហោសត្វព្រះពោធិសត្វក្រាបទូលថាបបិទ្ធព្រះសមតិទេពធម្មតាមនុស្សអ្នកឥតបុណ្យនៅរួមវាសនាជាមួយនឹងមនុស្សមានបុណ្យពំបានទេព្រះរាជាទ្រង់មានសេចក្តីសោមនស្សរីករាយហើយទ្រង់ប្រទានរង្វាន់ដ៏ច្រើនដល់ព្រះពោធិសត្វចំណែកឯនាងទេវីក៏សូមយកព្រះមហោសត្វទុកជាព្រះអនុជរួមព្រះអតីតរបស់នាងពីថ្ងៃនេះតទៅចប់សេរីកាលកណីបញ្ហាប្រស្នាសេរីនឹងកាលកណីតែប៉ុណ្ណេះមានសត្វពពែមួយទៅបរិភោគស្មៅនារោងដំរីត្រូវគេវាយបាក់ខ្នងនិងឆ្កែមួយទៅទំពាដំសាច់ពីរោងគ្រូត្រូវគេវាយបាក់ជើងមួយទៅនៅដេកជាមួយនឹងគ្នាក្បែរកំពែងព្រះបរមរាជវាំងឲ្យពពែទៅលួចសាច់ឲ្យឆ្កែទៅលួចស្មៅមកចែកគ្នាបរិភោគព្រះរាជាទ្រង់យល់ថាសត្វទាំងពីរនេះជាមិត្តនឹងគ្នាដូច្នេះក៏ក្រងឡើងនៅប្រស្នាចោតសួរអ្នកប្រាជ្ញទាំង4នាក់ថាសត្វមរឹក2មានជើង7មានខ្នង1តើជាសត្វអ្វីបើឆ្លើយមិនត្រូវនឹងត្រូវបំបរបងពីនគរអាចារ្យទាំង4ក្រាបទូលថាចាំស្អែកសឹមឆ្លើយថ្វាយសេចក្តីហើយក៏ថ្វាយបង្គំលាទៅផ្ទះទាំងអស់គ្នាទៅព្រះមហោសត្វរវាងជានិច្ចនៅព្រះរាជដំណើរនិងកិរិយានៃព្រះរាជាជ្រាបថាពីថ្ងៃម្សិលព្រះអង្គទ្រង់ប្រថាប់នៅក្បែរព្រះសីហបញ្ចោទ្រង់ព្រះសម្រួលមួយព្រះអង្គឯងទើបលោកទៅក្នុងទីនោះឃើញកិរិយាឆ្កែនិងពពែក៏ជ្រាបថាប្រស្នានេះជាប្រស្នារឿងឆ្កែនិងពពែនេះឯងអាចារ្យទាំង4ទៅដល់ផ្ទះក៏គិតគ្នាថាយើងមុខជាមិនដឹងហើយប្រស្នានេះជ្រៅណាស់ត្រូវទៅសុំរៀនពីព្រះមហោសត្វទើបរួចខ្លួនក៏នាំគ្នាទៅសុំរៀនអំពីព្រះបរមពោធិសត្វ
ឲ្យអាចារ្យសេនកៈទន្ទេញថាមែនដូមែនដូពពែពពែឲ្យអាចារ្យកាមិនធៈទន្ទេញថាសោណខោសោណខោឆ្កែឆ្កែឲ្យអាចារ្យទេវិនទន្ទេញថាឧបោមតាឧបោមតាទាំងពីរជាសម្លាញ់នឹងគ្នាឲ្យអាចារ្យពុកុសៈទន្ទេញថាឧបោមៀងសាំងតេណញ្ចខាកន្តីទាំងពីរស៊ីសាច់ផងស៊ីស្មៅផងប៉ុន្តែពុំដឹងសេចក្តីលុះស្ទាត់ហើយព្រឹកស្អែកឡើងចូលទៅគាល់ព្រះរាជាព្រះរាជាក្រាបទូលតាមការចាំនោះទៅព្រះអង្គទ្រង់ព្រះសណ្ដាប់ហើយស្មានថាអ្នកទាំង4នេះដឹងក៏ត្រាស់សួរព្រះមហោសថទៀតព្រះមហោសថក្រាបទូលតាមដំណើរឆ្កែនិងពពែសពគ្រប់ប្រការព្រះរាជាក៏ទ្រង់តាំងជាអ្នកប្រាជ្ញទាំង5នាក់តរៀងទៅព្រះនាងឧត្តមពរទេវីក្រាបទូលទាស់ថាអាចារ្យទាំង4ទៅរៀនដោះប្រស្នានេះពីព្រះមហោសថទេតើឲ្យអាចារ្យទាំង4នេះមានឋានៈស្មើនឹងព្រះមហោសថពុំសមឡើយលំដាប់ពីនោះមកព្រះរាជាទ្រង់តាំងសេរីមេនកៈបញ្ហាឡើងទៀតទ្រង់សួរថាបុគ្គលមានប្រាជ្ញាប៉ុន្តែគ្មានយសៈទ្រព្យសម្បត្តិនិងបុគ្គលឥតប្រាជ្ញាតែមានយសៈទ្រព្យសម្បត្តិអ្នកប្រាជ្ញទាំងឡាយពោលថាតើនរណាប្រសើរជាងនរណាអាចារ្យសេនកៈក៏ឆ្លើយថាបបិទ្ធព្រះចនិនបុគ្គលមានតែប្រាជ្ញាជាមនុស្សថោកទាបបុគ្គលមានសេរីគឺមានយសៈទ្រព្យសម្បត្តិទើបជាមនុស្សប្រសើរព្រះមហោសថថាអ្នកមានប្រាជ្ញាសូម្បីតែឥតយសក៏ប្រសើរជាងអ្នកមានយសឥតប្រាជ្ញាព្រោះថាមនុស្សល្ងង់អន្តពាលធ្វើនៅបាបកម្មតាមតែប្រទះគឺលមោភបនស័កប្រកាសណាស់លុបានយសៈប្រកាសទៅជាអ្នកមានក៏ស្មានថាអិសរិយយសរបស់អាត្មាអាននេះប្រសើរក្នុងលោកម្លោះហើយក៏រឹតតែរំលត់បញ្ញាទៅទៀតឃើញត្រឹមតែលោកនេះប៉ុណ្ណោះឥតឃើញបរឡោកសោះបើដូច្នេះនឹងលំបាកក្នុងលោកទាំងពីរគឺស្លាប់ទៅលំបាកក្នុងនរៈរួចពីនរៈមកលំបាកក្នុងជាតិជាមនុស្សទាល់ក្ររហេមរហាមតទៅទៀតអាចារ្យសេនកៈថាមហោសថក្មេងណាស់ពុំទាន់បាត់ក្លិនទឹកដោះពីមាត់ផងចេះដឹងអ្វីបានជាខ្ញុំថាអ្នកមានយសមានសម្បត្តិប្រសើរព្រោះឃើញឧទាហរណ៍ដូចជាកូវិនទសេដ្ឋីនៅនគរនេះឥតចេះអ្វីសោះទេតែមានទ្រព្យសម្បត្តិ80កោដ្ឋកាលសេដ្ឋីនោះនិយាយម្ដងទឹកមាត់គាត់ហៀតាមឆ្អឹងចង្កាទាំងសងខាងមានស្រី2នាក់ដូចជាស្រីទេពអប្សរកាច់ផ្កាឧបលអង្គុយអមសងខាងចាំជូតទឹកមាត់ឲ្យគាត់ជានិច្ចពួកមនុស្សអ្នកលេងដែលចង់តែងខ្លួនដោយផ្កាឧបលដែលសល់ពីជូតទឹកមាត់គាត់យកមិនអស់មើលចុះណោះបើតាមម្លឹងអ្នកមានប្រាជ្ញាណាប្រៀបធៀបនឹងគាត់បានព្រះមហោសថថាសូមទ្រង់ព្រះមេត្តាប្រោសអាចារ្យសេនកៈដឹងអ្វីគាត់នេះដូចជាក្អែកនៅនៀកន្លែងដែលគេជាត់ទឹកបាយឬដូចជាឆ្កែដែលចាំតែលិតឆ្នាំងទឹកដោះគាត់ឃើញត្រឹមតែយសៈប៉ុណ្ណោះពុំឃើញដំបងជ្រុងដ៏ធំដែលនឹងធ្លាក់ចំលើក្បាលរបស់គាត់ផងទេពិតមែនហើយមនុស្សឥតប្រាជ្ញាវេលាណាបានសុខក៏ស្រវឹងភ្លាមលុះសក្តីទុកមកប៉ះក៏ស្រាប់តែវង្វេងវង្វាន់រកច្រកចេញពុំឃើញមនុស្សឥតប្រាជ្ញានោះទោះបីជាសុខឬជាទុក្ខអាកន្តុកៈមកប៉ះពាល់តែងតែរញីរញ័រដូចត្រីជាប់ជុចទូលព្រះបង្គំឃើញហេតុនេះហើយទើបថាមនុស្សមានប្រាជ្ញាប្រសើរជាងអាចារ្យសេនកៈថាមហោសថឥតដឹងអ្វីទេកុំបាច់ថាអីដល់តែមនុស្សមានទ្រព្យ
សូម្បីតែដើមឈើក្នុងព្រៃដែលមានផ្លែក៏សត្វបាក់សីចោមរោមដែរបើយ៉ាងនេះមិនឲ្យថាមនុស្សមានទ្រព្យប្រសើរជាងមនុស្សមានប្រាជ្ញាឯណាបានព្រះមហាសត្វថាអាចារ្យសេនកៈពោះកំប៉ោងមិនដឹងអ្វីទេមនុស្សល្ងង់មានកម្លាំងបុណ្យស័ក្តិទ្រព្យសម្បត្តិព្រោះវាតែងតែបានទ្រព្យដោយកម្មដ៏សាហាវគឺការបៀតបៀននាយមភុបាលនិងកន្ត្រាក់វាដែលកំពុងតែកន្ទក់កន្ទិញក្នុងការចង់បាននេះឲ្យធ្លាក់ទៅស៊ីផេះឯនរកឯអ្នកមានបញ្ញាស្គាល់អតីតស្គាល់អនាគតមិនដូច្នោះទេអាចារ្យសេនកៈឆ្លើយថាស្ទឹងទាំងឡាយដែលហូរឆ្ពោះទៅទន្លេគង្គាទន្លេគង្គាហូរទៅកាន់សមុទ្របាត់ឈ្មោះដើមទៅលិចឲ្យឈ្មោះមហាសមុទ្រដូច្នេះទៅវិញយ៉ាងណាមិញមនុស្សទោះបីមានប្រាជ្ញាច្រើនយ៉ាងណាក៏ដោយឲ្យទៅដល់នៅភាពជាអ្នកធំគឺទៅជាអ្នកមានយសស័ក្តិទ្រព្យសម្បត្តិក៏បាត់ឈ្មោះថាជាអ្នកមានប្រាជ្ញាបែរទៅជាបានឈ្មោះថាអ្នកធំដូច្នេះទៅវិញក៏យ៉ាងនោះដែរខ្ញុំឃើញហេតុនេះហើយទើបថាអ្នកមានសេរីប្រសើរជាងព្រះមហោសថថាលោកសេនកៈឯងពូលប្រដូចទឹកមហាសមុទ្រដែលស្ទឹងទាំងឡាយហូរជុលទៅសពកាលឯសមុទ្រនោះទោះបីមានកម្លាំងដ៏លើសលប់អាចបោះទៅនៅរមូរនៃរលកទាំងពាន់ក៏ដោយក៏មិនអាចកន្លងទៅនៅច្រាំងដែររលកទាំងអស់គ្រាន់តែដល់ច្រាំងក៏បែកអស់ទៅយ៉ាងណាមិញសម្ដីទាំងឡាយនៃមនុស្សល្ងង់តែងតែបែកធ្លាយរលាយទៅក្នុងសំណាក់នៃអ្នកមានប្រាជ្ញាក៏យ៉ាងនោះដែរអ្នកល្ងង់ទោះបីមានសេរីគឺមានយសស័ក្តិទ្រព្យសម្បត្តិក្នុងកាលខ្លះក៏មិនអាចកន្លងអ្នកមានប្រាជ្ញាបានដែរនរណាមួយក៏ដោយឲ្យតែមានកង្ខាការទាស់គំនិតក្នុងករណីដែលមានប្រយោជន៍ឬបង់ប្រយោជន៍នោះរមែងមិនកន្លងនៅអ្នកមានប្រាជ្ញាទៅឱបបាតជើងអិសរិយជនទាំងនោះតែងតែទៅរកអ្នកមានប្រាជ្ញាជាប្រកបខ្ញុំឃើញហេតុនេះឯងទើបខ្ញុំថាអ្នកមានប្រាជ្ញាប្រសើរជាងអាចារ្យសេនកៈឆ្លើយថាអ្នកមានយសរមែងតែគេកាន់ទ្រង់ច្រើនអ្នកមានយសនោះឲ្យតែមានតំណែងល្អក្នុងមណ្ឌលជាទីវិនិច្ឆ័យទោះបីមិនសង្រួមជាអ្នកទ្រុះសិលពោលសេចក្តីវិនិច្ឆ័យដល់ជនទាំងឡាយដតីបំពេញច្បាប់យ៉ាងណាក៏ដោយក៏សម្ដីរបស់អ្នកមានយសនោះនៅតែបានការសម្រេចក្នុងការលបរិស័ទអ្នករាប់អានខ្ញុំឃើញហេតុនេះហើយទើបខ្ញុំថាអ្នកមានសេរីប្រសើរជាងព្រះមហាសត្វថាសេនកៈល្ងងណាស់តើឥតដឹងអ្វីទេអ្នកបាទនេះឃើញតែក្នុងលោកនេះប៉ុណ្ណោះឥតឃើញបរឡោកសោះអនាគតកុំថានៅឆ្ងាយឡើយសូម្បីតែនៅចិត្តចុងច្រមុះក៏គាត់ឥតឃើញដែរណែមិនដឹងទេឬមនុស្សល្ងងដែលនិយាយខុសច្បាប់ដើម្បីប្រយោជន៍អ្នកដតីឬរបស់ខ្លួននឹងហើយដែលត្រូវគេនន្ទាក្នុងកណ្ដាលសភានាបច្ចុប្បន្ននេះមិនតែប៉ុណ្ណោះដល់កាលខាងក្រោយនឹងទៅជាទុរគតត្រូវគេធ្ពក់ខ្វាអាអណ្ដាតគេច្រកទឹកទួងដែងក្ដៅឯនរុឯនោះទៀតអាចារ្យសេនកៈថាអ្នកមានប្រាជ្ញាឥតលំនៅស្ដុកស្ដំមានទ្រព្យធនតិចបើទុកជានិយាយត្រូវតាមហេតុការក៏សម្ដីនោះមិនបានការសម្រេចក្នុងកណ្ដាលបរិស័ទដែរព្រោះឥតមានគេគ្រប់ត្រួតឯសេរីមានដល់អ្នកប្រាជ្ញក្រទ្រព្យនោះក៏ដូចជាអំពិលអំពែកមិនប្រកាសក្នុងកន្លែងដែលព្រះអាទិត្យរះដូច្នោះដែរព្រះមហោសថថាមិនមែនទេមនុស្សអ្នកមានប្រាជ្ញារមែងមិនពោលពាក្យលេះលោះខុសច្បាប់អ្នកមានប្រាជ្ញានោះទេតើដែលត្រូវគេគោរពបូជា
គឺថាត្រូវមានសេរីក្នុងកណ្ដាលសភាក្នុងកាលខាងក្រោយនឹងទៅជាអ្នកកាន់សុគតិទៀតអាចារ្យសេនកៈថាដំរីទាំងឡាយក្តីគោទាំងឡាយក្តីសេះទាំងឡាយក្តីកណ្ដុលជាវិការៈនៃមនីកែវក្តីនារីទាំងឡាយក្តីកើតតែក្នុងត្រកូលអ្នកស្រុកស្ដំអវិញ្ញាណកសម្បត្តិនិងសវិញ្ញាណកសម្បត្តិទាំងអស់នេះកើតជាគ្រឿងឧបភោគបរិភោគនៃបរិសអ្នកស្រុកស្ដំខ្ញុំឃើញហេតុនេះហើយបានជាខ្ញុំថាអ្នកមានសេរីនឹងឯងទើបជាមនុស្សប្រសើរព្រះមហោសថាសេរីទោះបីកើតឡើងដល់មនុស្សអន្តពាលក៏តែងតែលះបង់នៅមនុស្សនោះដែលចាត់ចែងការងារខុសរបៀបហើយជាអ្នកមានគំនិតអាក្រក់ផ្ទួនផ្ទួនមានប្រាជ្ញាអាក្រក់ប្រសពទៅខាងខូចដូចជាពស់លះបង់នៅសំណោដូច្នោះឯងអាចារ្យសេនកៈនឹកថាអញនឹងធ្វើឲ្យមហោសថឲ្យអស់ប្រាជ្ញាទោះបីចង់ថាក៏មិនកើតនៅក្នុងពេលឥឡូវនេះគិតដូច្នេះហើយក៏ក្រាបទូលព្រះរាជាថាសូមទ្រង់ព្រះមេត្តាប្រោសខ្ញុំព្រះអង្គទាំង5នាក់សុទ្ធតែជាអ្នកមានប្រាជ្ញាដែលព្រះករុណាជាម្ចាស់ជីវិតលើត្បូងទ្រង់តាំងមកជាអ្នកប្រាជ្ញាម្លឹងដែរនៅតែឆ្កងនៅតែផ្គងអញ្ជលីជានិច្ចចំពោះព្រះអង្គព្រះអង្គទោះបីមិនជាអ្នកប្រាជ្ញាតែទ្រង់បានជាអ្នកធំក៏រមែងក្របសង្កត់លើយើងទាំងអស់គ្នាទូលព្រះបង្គំឃើញហេតុដូច្នេះហើយបានជាថាអ្នកមានសេរីទើបជាមនុស្សប្រសើរព្រះមហោសថថាសូមទ្រង់ព្រះមេត្តាប្រោសសម្ដីអាចារ្យសេនកៈអំបញ្ញមិញនេះជាសម្ដីមើលងាយព្រះអង្គដោយខ្លួនឯងហើយបង្វែងឲ្យទ្រង់ភ័ន្តច្រឡំថាទូលព្រះបង្គំជាខ្ញុំមើលងាយវិញសូមទ្រង់ជ្រាបថាមនុស្សមានប្រាជ្ញាទោះបីខ្ញុំគេក៏ដោយហើយនឹងមនុស្សមានយសៈជាអ្នកល្ងង់កាលបើករណីយកិច្ចក្រក្រដ៏ធ្ងន់កើតឡើងហើយអ្នកមានប្រាជ្ញារមែងចាត់ចែងនៅមជ្ឈបាយយ៉ាងពេញលិញអ្នកល្ងង់ឥតប្រាជ្ញាមុខជាវង្វេងវង្វាន់ក្នុងមជ្ឈបាយនោះរកផ្លូវស្ទុះឲ្យរួចដោយឥតមានដល់អស់ឋានពំបានជាប្រកាសទូលព្រះបង្គំឃើញហេតុយ៉ាងដូច្នេះហើយបានជាក្រាបទូលថាអ្នកមានប្រាជ្ញាទើបពិតជាមនុស្សប្រសើរមនុស្សពាលងងខ្លៅមានយសពុំប្រសើរឡើយព្រះពោធិសត្វសម្ដែងនៅហេតុជាទំនងប៉ុណ្េះហាក់ដូចជាកាយខ្សាច់មាសពិបាតភ្នំព្រះសម្មាឬហាក់ដូចជាញាំងប្រច័នពេញវងឲ្យរះអណ្ដែតឡើងកណ្ដាលអាកាសព្រះរាជាទ្រង់សពរាជហឫទ័យណាស់ទ្រង់ត្រាស់សួរអាចារ្យសេនកៈថាម៉េចទៅហោអាចារ្យសេនកៈអ្នកឯងអាចនិយាយទៅទៀតបានឬទេប្រាជ្ញាអាចារ្យសេនកៈនោះអស់រលីងដូចជាស្រូវនៅក្នុងជង្រុកដែលគេកើបម្ដងបន្តិចម្ដងបន្តិចអស់ក៏អស់រលីងទៅគាត់ពុំអាចនឹងបន្តការជជែកទៅទៀតបានក៏ដាក់មុខឱនជ្រប់ចុះតែម្ដងទៅព្រះមហោសថពណ៌នានៅប្រាជ្ញាតទៅទៀតជាអនេកបកាព្រះរាជាមានប្រតីសោមនស្សទ្រង់តាំងព្រះមហោសថជាអគ្គមហាសេនាបតីហើយទ្រង់បូជាគោឧសភរាជ 1,000 ព្រមទាំងដំរីនិងសេះអច្ចណី 10,000 និងស្រុកសួយសាអាកោ 16 ថែមទៀតព្រះមហោសថបានឡើងឋានៈជាអ្នកប្រាជ្ញឧត្តមក្នុងកាលនោះឯងយងចប់សេរីមេនកបញ្ហាប្រស្នាពពេជាហេតុឲ្យព្រះមហោសថថាមានសេរីព្រះនាងឧត្តមពរទេវីគិតថានឹងដណ្ដឹងភរិយាជូនព្រះពោធិសត្វពីព្រោះលោកមានប្រជជន16ឆ្នាំហើយបរិបូរដោយលៀបនិងសការៈនិងយសស័ក្តិកាងតានខ្លាំងណាស់ព្រះបរមពោធិសត្វទ្រង់ឃាត់ព្រះនាងឲ្យបងអង្គ 2-3 ថ្ងៃសិន
លោកសុំលាស្វែងរកភរិយាដោយខ្លួនឯងវិញហើយក៏ក្លែងចេញទៅបានឃើញនាងអមរាធីតាក្ដុំពីកំពុងទូលបបោទៅជូនឪពុកភួស្រែជាស្រីប្រកបដោយបញ្ចពិតកល្យាណីក៏សួរប្រស្នាជ្រាបថាជាស្រីអ្នកមានបញ្ញាទើបចូលទៅស្ដីដណ្ដឹងហើយរៀបចំមង្គលការក្រោមព្រះរាជឧបត្ថម្ភនៃព្រះមហាក្សត្រក្នុងពេលរៀបមង្គលការនាងអមរាបានទ្រព្យសម្បត្តិដែលព្រះមហាក្សត្រព្រះរាជាទានមកច្រើនដូច្នោះហើយក៏លៃលោកបែងចែកទ្រព្យនោះជា2ភាគគឺ1ភាគសម្រាប់ចែកដល់ពួកមហាជន1ភាគទៀតឲ្យដាក់នៅក្នុងឃ្លាំងជាទ្រព្យរបស់ប្រទេសជាតិវិញហេតុយ៉ាងដូច្នេះហើយបានជាពពួកមហាជនចោមរោមស្រឡាញ់រាប់អានគោរពកោតខ្លាចទទួលស្ដាប់ដំបូន្មានព្រះនាងអមរាទេវីអស់ទាំងប្រទេសបបិតអើយអៃដរកាលនោះមានត្រកូលសេដ្ឋីចាស់មួយនៅស្រុកឧត្តររាជវមជ្ឈមក្រៀមអស់សម្បត្តិជាអ្នកខ្សត់វិញ្ញងរីត្រកូលសេដ្ឋីនោះមានកូនក្រមុំម្នាក់ឈ្មោះអមរាទេវីរីនាងនោះមានប្រាជ្ញាប្រកបដោយនៅលក្ខណាទាំងពួងនិងមានអ្នកស្រុកឯណាមួយប្រាថ្នាយកជាភរិយានោះឥតអង្គឺមានឡើយមានកាលថ្ងៃមួយនាងដោះឡើងពីព្រឹកចំអិននៅយាគូយកទៅជូនឪពុកនាថានៅស្រែឯនាយនាងដើរចេញទៅដោយនៅផ្លូវឆ្ងាយនោះឯញោមអៃដរកាលនោះព្រះមហោសត្យជាអ្នកប្រាជ្ញពិតពិលរមិលមើលទៅយល់នាងអមរាលីលាដើរមកពីចម្ងាយដូច្នោះហើយត្រេះរិះក្នុងហឫទ័យថានេះបានហៅជាចំស្រីមានលក្ខរីស្រីនេះបើពុំទាន់មានប្តីអញនឹងយកជាភរិយាឲ្យបំរើច្របាច់ដៃច្របាច់ជើងអញគួបងរីនាងអមរាលីលាដើរនៅលើផ្លូវពិតពិលរមិលមើលទៅយល់ចៅមហោសត្យអ្នកប្រាជ្ញដើរលីលាដោយនៅផ្លូវចំពោះមុខដូច្នោះហើយនាងគិតសញ្ជឹងរំពឹងក្នុងចិត្តឯងថារីបុរសនេះសុភាពបង្គួរដូច្នេះបើបានមកនៅផ្ទះអញអាចនឹងបំរើធ្វើតាមបង្គាប់ចិត្តបានណងលំដាប់នោះព្រះមហោសត្យគិតដូច្នេះថាស្រីនេះមានប្តីហើយក្តីមិនទាន់មានក្តីក៏អញមិនដឹងឡើយអញនឹងដណ្ដឹងស្រីនេះលោមើលហាស់ទោះបីមានប្រាជ្ញាក្តីឥតប្រាជ្ញាក្តីអញនឹងដឹងក្នុងកាលឥឡូវនេះហើយព្រះមហោសត្យគិតនៅប្រការនោះហើយក៏ក្តាប់ដៃបង្ហាញទៅនាងអមរានាងអមរាដឹងហើយក៏គិតថាអ្នកនេះដណ្ដឹងអញថាមានប្តីឬក៏អត់នាងគិតដូច្នេះហើយនាងឈរលាដៃមកកាន់ព្រះមហោសត្យវិញញោមរីព្រះមហោសត្យអ្នកប្រាជ្ញអាចដឹងថានាងនេះចេះដោះប្រស្នាហើយដើរចូលទៅទៀតនឹងដឹងថាផាត់ទេមនាងនាងក្រមុំព្រហ្មចារីយ៍ហើយតើនាងឈ្មោះអ្វីសូមនាងសក្តីប្រាប់បងត្បិតបងចង់ស្គាល់នាងនាងអមរាឮហើយឆ្លើយថាសាមេមនាលអ្នកហើយរីឈ្មោះអញខ្ញុំគេកន្លងរំលងទៅហើយគេនឹងវិលមកវិញឥឡូវនេះឥតអង្គឺមានឡើយអំពើនេះគេយកមកជាឈ្មោះនៃអញខ្ញុំណាលោករីព្រះមហោសត្យស្ដាប់ពាក្យនៅនាងហើយថាផាត់ទេមនាលនាងហើយតើនាងឈ្មោះអមរាមែនឬទេនាងស្ដាប់ហើយឆ្លើយថាចាសខ្ញុំឈ្មោះដូចជាអ្នកថានេះឯងហើយព្រះមហោសត្យឆ្លើយថាផាត់ទេមនាលនាងហើយនាងយកយាគូទៅជូនណា
រីឯនាងអមរាទេវីសដីប្រាប់ទៅចៅមហោសត្វអ្នកប្រាជ្ញថាសាមីជេម្នាលអ្នកអើយនាងខ្ញុំយកទៅជូនទេវតារក្សាពីមុនពោធិសត្វគិតថានាបីហៅថាទេវតារក្សាអំពីមុននោះគឺម្ដាយឪពុកឯងមិនទេឡើយគិតដូច្នេះហើយសដីថាតើនាងយកយាយគូទៅជូនឪពុកឬអ្វីនាងអមរាទេវីប្រាប់ពោធិសត្វថាចាស់ដូចជាអ្នកថានោះឯងយងពោធិសត្វថានាបីហៅថាធ្វើការមួយជាពីរគឺភួរស្រែមិនទេឡើយពោធិសត្វគិតហើយសដីថាតើឪពុកនាងទៅភួរស្រែមែនឬទេនាងអមរាថាចាស់ដូចជាអ្នកថានេះឯងយងពោធិសត្វថាឪពុកនាងទៅធ្វើស្រែត្រង់ឋានឯណានាងអមរាសដីប្រាប់ថាត្រង់ឋានណាដែលគេទៅតែម្ដងគេមិនវិលមកវិញឡើយពោធិសត្វថាឋានដែលគេទៅតែម្ដងគេមិនវិលមកវិញនោះគឺព្រៃខ្មោចមិនទេឡើយហើយពោធិសត្វថាឪពុកនាងធ្វើស្រែខាងព្រៃខ្មោចខាងមុខនោះឬនាងឆ្លើយថាចាស់ដូចជាអ្នកថានោះឯងយងពោធិសត្វថាម្នាលនាងហើយនាងនឹងមកឥឡូវនេះវិញឬក៏នាងពុំទាន់មកទេនាងអមរាឆ្លើយថាម្នាលអ្នកអើយនាបីគេនោះមកនាងខ្ញុំមិនបានមកឡើយនាបីគេនោះមិនមកនាងខ្ញុំមកអងពោធិសត្វថាម្នាលនាងហើយរីឪពុកនាងទៅធ្វើស្រែឲ្យត្រើយនាយស្ទឹងឯណោះបើទឹកជន់មកនាងមិនបានមកឡើយបើទឹកពុំបានជន់មកទើបនាងបានមកនាងអមរាឆ្លើយថាដូចជាអ្នកថានេះឯងអងហើយសាធុសប្បុរសជនផងទាំងឡាយហើយរីអ្នកទាំងពីរស្រដីរកគ្នាទៅវិញទៅមកអំបាលនោះហើយរីនាងអមរាទេវីធ្វើសាធុការនិយាយនឹងពោធិសត្វថាម្នាលអ្នកកំឡោះរូបស្រស់បោះគួរមេត្រីសំដីពីរោះអម្ចាស់ប្អូនហើយចូលអ្នកពិសានៅបបោយាគូចំអែតអាត្មាបំបត្តិសម្រេចគំលៀនរបស់អ្នកអងព្រះមហោសត្វពេញព្រះរាជហឫទ័យចំពោះលំអនឹងការវៀងវៃព្រមទាំងសម្ដីគួរឲ្យចាប់មេត្រីនៃនាងអមរាទើបសួរផ្លូវទៅកាន់ផ្ទះមាតាបិតានៃនាងកាលនាងលើកដៃចង្អុលប្រាប់ភូមិភាគតាមផ្លូវព្រះមហោសត្វក៏លាទៅផ្ទះមុនបានទទួលបដិសន្ធារកិច្ចអំពីមាតានៃនាងអមរាហើយលោកប្រកាសខ្លួនថាជាជាងដេប៉អ្នកស្រុកយកសម្ពុតមកជួលដេជួសជុលជួលប៉ជូនប្រាក់រាប់ពាន់កហបណៈព្រះមហោសត្វជូនប្រាក់មាតាបិតានៃនាងអមរាសូមស្ដីដណ្ដឹងនាងអមរាដោយខ្លួនឯងព្រះមហោសត្វរៀបការស្រេចហើយនាំនាងអមរាទៅរាជធានីមិថិលាដល់ឆ្មាំដល់ផ្ទះឆ្មាំទ្វារលោកផ្ញើនាងអមរានៅផ្ទះនាយឆ្មាំទ្វារនោះហើយទើបចូលទៅកាន់លំនៅរបស់ខ្លួនលុះចូលទៅដល់លំនៅហើយលោកប្រាប់បរិសអ្នកចិត្តដិតម្នាក់ដែលមានរូបល្អថាឯងទៅស្រដីចៃចង់ស្រីម្នាក់ដែលសំណាក់នៅផ្ទះនាយឆ្មាំទ្វារបើវារឹងរូសយ៉ាងណាចូលឯងឲ្យមាស1000ដំឡឹងនេះទៅចុះឲ្យតែនាងព្រមយកឯងជាប្តីបរិសនោះទៅតាមបង្គាប់នាងអមរាថាមាស1000ដំឡឹងតម្លៃមិនស្មើនឹងធូលី1គ្រាប់ជាប់នឹងបាតជើងប្តីខ្ញុំទេបុរសនោះវិលមកជម្រាបពោធិសត្វវិញទើបពោធិសត្វនាំនាងអមរាមកដល់លំនៅនៃអាត្មាចាត់ចែងរៀបមង្គលការជាមហោឡារិកក្រោមព្រះរាជឧបត្ថម្ភនៃព្រះបាទវិទេហរាជ
ចំណែកខាងបុរាណបណ្ឌិតរបស់ព្រះរាជាទាំង4នាក់ក៏សាបសូន្យដូចជាពន្លឺអំពិលអំពែកនៅវេលាថ្ងៃម្លោះហើយក៏ចេះតែត្រេះរិះទោសរកទោសព្រះមហោសត្វរាល់វេលាលុះមិនឃើញទោសអ្វីជាចន្លោះបន្តិចបន្តួចសោះក៏កាន់តែមានចិត្តប្រទូសក្តៅឡើងក្តៅឡើងក៏នាំគ្នាលួចយកមណីរតន៍ទាំង4មុខរបស់ព្រះរាជាគឺអាចារ្យសេនកៈលួចយកព្រះចូឡាដាក់ក្នុងក្អមទឹកដោះខាប់អាចារ្យបកុសៈលួចយកព្រះសវណ្ណមាសខ្សែកដាក់នៅក្នុងកញ្ច្រែងផ្កាម្លិះហើយអាចារ្យកាមិនលួចយកព្រះភូសាសម្ផស្សដាក់នៅក្នុងកញ្ច្រែងបន្លែហើយអាចារ្យទេវិនលួចយកសពរបាទទុកស្បែកជើងមាសដាក់នៅក្នុងកណ្ដាប់ស្រូវដំណើបហើយឲ្យទាសីរៀងរៀងខ្លួនទូលយកទៅលក់ឯផ្ទះមហោសត្វនាងអមរាមានការពិភាល់នឹងភរិយាអ្នកលក់ទាំងនេះណាស់ទើបហៅយកមកបញ្ជាក់ម្ដងទៀតក៏ដឹងថាអាចារ្យទាំង4យកមកឲ្យលក់ក៏ទាញក្រដាស់យកមកកត់ថ្ងៃខែកត់ឈ្មោះទាសីទាំង4នាក់ហើយឲ្យចុះសេចក្តីបញ្ជាក់ថាពិតជាខ្លួនបានទទួលបម្រើពីចៅហ្វាយខ្លួនឲ្យយករបស់ទាំងនេះមកមែនក្នុងកាលខាងក្រោយមកទៀតអាចារ្យទាំង4នាក់ញុះញង់ព្រះរាជាថាព្រះមហោសត្វលួចព្រះរាជទ្រព្យទាំងនេះទៅប្រើទាល់តែទ្រង់ខ្ញាល់យ៉ាងខ្លាំងទ្រង់ឲ្យចាប់ព្រះមហោសត្វព្រះមហោសត្វក៏ភៀសខ្លួនពួនអាត្មាលុះរំជួលអស់ទេវតាទេវតាក៏ចោទប្រស្នាចំពោះព្រះរាជាព្រះអង្គរកនរណាម្នាក់ឲ្យដោះស្រាយប្រស្នាពំបានទើបភ័យតក់ស្លុតត្រាស់បង្គាប់ឲ្យរត់រកព្រះបរមពោធិសត្វលួងលោមឲ្យត្រឡប់មកវិញបានដោះស្រាយរួចអំពីទេវតនក្រោយគ្រាដែលពោធិសត្វកិច្ចបាត់ទៅនោះអាចារ្យទាំង4នាក់ក៏បានទៅចែកចောင်းនាងអមរាជន់កលឹះយន្តផ្្លាត់ធ្លាក់ចុះទៅដល់ក្នុងរណ្ដៅលាមកនាងឲ្យមនុស្សធ្វើអន្ទាក់តាក់កទាញពីរណ្ដៅលាមកមកហើយឲ្យយកដុំអិតរុះក្បាលទំពេកហើយលាបទឹកបបោភ្ជាប់សម្លីសមាមពេញទាំងខ្លួនទើបនាំយកទៅថ្វាយព្រះរាជាជាមួយនឹងលិខិតដែលបានកត់បញ្ជាក់នៅរឿងដែលអាចារ្យទាំង4នាក់ឲ្យទាសីយករបស់ទាំង4មុខនោះទៅលក់ឲ្យផងព្រះរាជាខ្ញាល់យ៉ាងខ្លាំងក៏ធ្វើទោសអាចារ្យទាំង4នាក់ប៉ុន្តែព្រះមហោសត្វសុំដោះលែងឲ្យរួចទោសទាំងអស់គ្នាទៅចប់ប្រស្នាអ្នកលួចរតនវត្ថុទាំង4មុខលុះដល់ថ្ងៃក្រោយមកទៀតអាចារ្យទាំង4នាក់គិតហើយក៏ទៅចងប្រស្នាស្ងាត់កំបាំងមកចោទសួរថាការស្ងាត់កំបាំងគេគួរប្រាប់នរណាបានឬទេអាចារ្យទាំងនោះដោះប្រស្នាខ្លួនឯងថាគួរប្រាប់បានចំណែកឯព្រះបរមពុរិស័ទថាមិនគួរប្រាប់នរណាមួយទេអាចារ្យទាំងនោះនាំគ្នាញុះញង់ព្រះរាជាថាមហោសត្វមានគំនិតអាកំបាំងចង់ដណ្ដើមរាជបល្ល័ង្កព្រះរាជាទ្រង់ខ្ញាល់ខ្លាំងណាស់ក៏បង្គាប់ឲ្យសម្លាប់ព្រះពោធិសត្វតែរឿងនេះត្រឡប់ជាស្រោចទោសទៅលើអាចារ្យទាំង4នាក់វិញហើយព្រះមហាបរោះក៏មានសេចក្តីករុណាសុំកុំឲ្យព្រះរាជាសម្លាប់អាចារ្យទាំង4នាក់នោះព្រះមហាបរោះនិងនាងអមរាក៏បានសេចក្តីសុខសិរីសួស្តីតរៀងទៅចាប់ប្រស្នាបណ្ឌិត5នាក់ព្រះមហោសត្វអគ្គមហាសេនាបតីមានសេចក្តីព្យាយាមរៀបចំព្រះនគរឲ្យបានផ្គុំផ្គងរុងរឿងបរិបូរដោយភោគសម្បត្តិគ្រប់ប្រការព្រមទាំងចាត់ការការពារធ្វើបន្ទាយរាយទ័ពប្រដាប់ដោយកំផែង7ជាន់មានខ្នងបរិយានបាននិងគូ7ជាន់មានទឹកជ្រៅមានក្រពើកាចមានទ្វារតូចធំមានប៉មគ្រប់មុំគ្រប់ទ្វារទាំងអស់មានគ្រឿងអាវុធយុទ្ធភ័ណ្ឌគ្រប់ប្រការឥតមានសត្រូវណាមកបៀតបៀនបានឡើយ
ទ្រង់បានចាត់ការឲ្យមន្ត្រីអ្នកមានគំនិតចិត្តល្អិតទៅធ្វើការជាមួយនឹងស្ដេច101នគរដើម្បីយកការក្រែងមានស្ដេចណាមួយមានគំនិតអាក្រក់អាងអំណាចរឹបជាន់រំលោភនៅលើនគរដតីទៀតទ្រង់ចិញ្ចឹមសេកសោបណ្ឌិតមួយឈ្មោះមាធុរៈមានប្រាជ្ញាឆ្លាតវៃទ្រង់ចាត់សេកនោះឲ្យទៅស៊ើបការឯនគរនានាសេកនោះហៅទៅស៊ើបមើលឃើញអាចារ្យកេវត្តព្រាមជាអ្នកប្រាជ្ញរបស់ស្ដេចចលនីព្រហ្មទត្តនានគរឧត្តររមញ្ចាលជាមនុស្សអាក្រក់សម័យមួយព្រះបាទចលនីព្រហ្មទត្តនិងអាចារ្យកេវត្តព្រាមនិងនាយទាហាន10នាក់នាំគ្នាទៅគិតគ្នានៅក្នុងព្រៃស្ងាត់ថានឹងលើកទ័ពទៅដណ្ដើមយកនគរតូចៗឲ្យបានមកជាចំណុះរបស់ខ្លួនទាំងអស់រួចហើយសឹមលើកទ័ពទៅដណ្ដើមនគរធំៗសេចបានដឹងការដូច្នោះហើយក៏ត្រឡប់មកថ្វាយដំណឹងដល់ព្រះមហោសត្តជាម្ចាស់របស់ខ្លួនវិញព្រះមហោសត្តបានជ្រាបហើយក៏ប្រុងប្រៀបពួកពលបំរុងចាំការពារទាំងបង្កើនគ្រឿងសាស្ត្រាវុធយុទ្ធភ័ណ្ឌព្រមទាំងស្បៀងអាហារឲ្យមានគ្រប់គ្រាន់ល្មមទុកប្រើប្រាស់បានយូរឆ្នាំបានចាត់និខិតតបុរសដ៏ច្រើនគ្នាឲ្យទៅបង្កប់ខ្លួនតាមព្រំដែនដើម្បីចុះចូលជួយធ្វើការបច្ចាមិត្តហើយលួចគំនិតយកមកថ្វាយព្រះអង្គលំដាប់នោះអាចារ្យកេវត្តព្រាមនាំព្រះបាទចលនីលើកពលសកលយោធាទៅដណ្ដើមយកនគរតូចៗប្រមាណ101បានមកធ្វើជាបរិវារសម្រាប់តាមប្រាថ្នារួចទើបលើកពលក្នុងនគរជាបរិវារទាំងនោះចេញទៅដោយបំណងនឹងចាប់ព្រះបាទវិទេហរាជនិងព្រះមហោសត្តបានមកឡោមព័ទ្ធនគរមិថិលាជុំជិតបាត់ស្រូវអង្ករស្បៀងអាហារប៉ុន្តែលុះដឹងថានគរនេះសម្បូរឥតខ្វះខាតអ្វីសោះហើយព្រមទាំងចាញ់ឧបាយកលដ៏ច្រើនដងច្រើនគ្រាថែមទាំងពួកយោធាត្រូវអាវុធស្លាប់ច្រើនផងក៏បែរជាផ្ញើសារសុំជួបនឹងមហោសត្តដើម្បីធ្វើធម្មយុទ្ធចំបាំងធរក្នុងទីធម្មយុទ្ធមណ្ឌលដោយយោបល់ថាមហោសត្តតែងតែក្រាបសំពះមនុស្សចាស់ជាប្រក្រតីកាលបើគាត់សំពះយើងនឹងប្រកាសថាមហោសត្តសំពះសុំចុះចាញ់ហើយពួកពួតគ្នាចាប់សម្លាប់ក្នុងទីនោះភ្លាមតែម្ដងព្រះមហោសត្តជ្រាបអបាយដោយពួកនិខិតបុរសលោបសរសេរចងនឹងកម្មសបាញ់រំលងកំផៃមកថ្វាយក៏ឆ្លើយតបថាលោកអាចារ្យកេវត្តព្រាមចាំជួបនឹងខ្ញុំនៅមណ្ឌលដែលខ្លួនកំណត់ទុកចុះឆ្លើយហើយទ្រង់ចាញ់អំពីនគរជាមួយនឹងសេនាធិការ1000នាក់ដែលជាសម្លាញ់កើតថ្ងៃជាមួយគ្នាមានពួកយោធាហែហមចំពោះទៅកាន់ធម្មយុទ្ធមណ្ឌលពួកនិខិតបុរសក៏ចូលមកជុំចិត្តអាចារ្យកេវត្តព្រាមនិងព្រះបាទចលនីដើម្បីការពារព្រះមហោសត្តអាចារ្យកេវត្តព្រាមសួរព្រះមហោសត្តថាយើចៅមហោសត្តយើងមកក្នុងទីនេះយូរថ្ងៃហើយម្ដេចក៏ឯងមិនចេញមកធ្វើបដិសន្ធារកិច្ចនឹងយើងបាទលោកអាចារ្យខ្ញុំបំរុងនឹងចេញមកយូរហើយតែរកវត្ថុឲ្យសមស័ក្តិនឹងកិត្តិយសមកជូនលោកតាពំទានទើបទៅថ្ងៃនេះខ្ញុំបានមនីរតនេះអោលោកតាទទួលយកចុះថាបណ្ដាក៏លើកបង្ហាញបណ្ដានៅកែវមនីរតជាព្រះរាជទ្រព្យបុរាណមានជ្រុង8មានរស្មីភ្លឺផ្លេកហើយក៏ទម្លាក់ទៅលើដៃទាំងពីរនៃអាចារ្យកេវត្តព្រាមដែលកំពុងទៅត្រេកអរក៏ខិបកខប់លូកមកទទួលកែវមនីធ្ងន់ក៏របូតពីដៃនៃអាចារ្យកេវត្តព្រាមធ្លាក់ទៀបនឹងព្រះបាទព្រះពោធិសត្វកាលអាចារ្យកេវត្តព្រាមអោនរើសកែវមនីរតព្រះពោធិសត្វក៏សង្កត់កញ្ចឹងកដោយព្រះហស្តម្ខាង
សង្កត់ឆ្នុកក្បិនដោយប្រហោះម្ខាងចៅវក់វីឆ្លីជ្រមុជរញរុះមុខនឹងផែនដីចេញឈាមរហាមហើយក៏ស្រែកថាក្រោកឡើងលោកតាខ្ញុំក្មេងណាស់មិនក៏ក្រាបសំពះខ្ញុំពំប្រំក្រោកសោះស្រែកយ៉ាងនេះហើយក៏ក្រវត្តខ្ពស់បោកចោលទៅក្នុងទីឆ្ងាយអាចារ្យគេវត្តព្រាមក្រោកឡើងភ័យស្លន់វង្វេងវង្វាន់រត់បាត់ព្រះបាទចលនីនិងស្ដេច100អង្គក៏ត្រូវពួកនិខិតបុរសភ្ជង់អាវុធចំចំបំពង់កក៏ផ្គងអញ្ជលីក្រាបថ្វាយបង្គំព្រះពោធិសត្វពួកសេនាក៏បាក់ទ័ពរត់ខ្ចាត់ខ្ចាយទៅព្រះបាទចលនីក្រោយពីបានអភ័យទោសអំពីព្រះពោធិសត្វហើយក៏ទៅជួបនឹងអាចារ្យគេវត្តព្រាមត្រូវអាចារ្យគេវត្តព្រាមជ្រមុលឲ្យលើកទ័ពមកម្ដងទៀតឡោមព័ទ្ធបិទទ្វារធំតូចនៃនគរមិថិលាឥតឲ្យនរណាចេញចូលបានសោះព្រះពោធិសត្វបានបង្រៀនមន្តសម្ងាត់ដល់ព្រាហ្មណ៍ម្នាក់ឈ្មោះអនុគេវត្តព្រាមព្រាហ្មណ៍នោះទទួលប្រតិបត្តិតាមមន្តពោធិសត្វឡើងទៅលើខ្នងកំពែងខាងក្រៅបោះនំចំណីឲ្យពួកសេនារបស់ព្រះបាទចលនីស្រាប់តែពួកនគរមិថិលាដែលខ្លួនមិនចេះហើយឡើងដេញតាមវាយពួកព្រាហ្មណ៍នោះពពូនចុះពពូនឡើងចាប់បាញ់ក្រញិចលៀបកំទេចដីឥតក្រហមចងជើងចងដៃវាយបែកខ្នងហូរឈាមហើយក៏ដាក់សង្រៃសម្រោតចុះទៅខាងក្រៅកំពែងស្រែកថាអាចង្រៃអាបំផ្លាញផ្ទៃក្រោមអឯងទៅនៅនឹងពួកអឯងចុះពួកបរោះរបស់ស្ដេចចលនីក៏ស្ទុះមកទទួលស្រាយចំណងនាំយកទៅសួរអនុគេវត្តព្រាមថ្លែងអំពីភ័ព្វអាក្រក់របស់ខ្លួនទូព្រះបាទចលនីថាពីដើមខ្ញុំព្រះអង្គជាមន្ត្រីធំម្នាក់របស់ព្រះបាទវិទេហរាជតាំងពីអតីតមហោសត្វកូនអ្នកស្រែកំពូចមនុស្សថោកទាបបានមកធ្វើជាធំក៏បំបត្តិមុខដំណែងរបស់ខ្ញុំព្រះអង្គអស់ខ្ញុំរស់នៅទាំងរងកម្មចាំតែកងទ័ពព្រះអង្គមកទ័ពនគរមិថិលាខ្ញុំនឹងរត់មកចូលខ្ញុំទើបនឹងលបមកភ្ជាប់សេចក្តីរាប់អានស្រាប់តែពួកមហោសត្វព្រួតគ្នាវាយ៉ាងដំណំក្រំស្ទើរស្លាប់ម្លេះហើយបាននឹងស្លាប់សូមស្លាប់ក្រោមព្រះបាទព្រះអង្គឯនេះវិញសូមឲ្យព្រះអង្គទ្រង់សង្ឃឹមចុះក្នុងនគរមិថិលាច្រកលហោណាក៏ទូលបង្គំដូចដែរព្រះបាទចលនីទ្រង់មានជំនឿហើយក៏ឲ្យអនុគេវត្តព្រាមប្រក់ព្រំទ័ពអនុគេវត្តព្រាមបានចំណាប់ក៏ប្រាប់មេទ័ពទាំងអស់ដោយការសម្ងាត់ឲ្យយករូបព្រះមហោសត្វនឹងស្លាកអសរថាព្រះមហោសត្វព្រះមហោសត្វខ្ទាស់ជាប់នឹងអាវរៀងខ្លួនគ្រប់គ្នាដើម្បីឲ្យទាហានព្រះមហោសត្វឃើញនិងបើកទ្វារឲ្យចូលតាមចិត្តនាយទាហានទាំងអស់ទទួលធ្វើតាមអនុគេវត្តព្រាមបង្គាប់ឲ្យលើកទ័ពចូលត្រង់ច្រកទាល់ចំលើគូដែលក្រពើកាចកាចទាហានទាំងនោះក៏ត្រូវក្រពើខំក៏បាក់ទ័ពត្រឡប់ចេញវិញទាំងអស់ទៅអនុគេវត្តព្រាមបំភ័យព្រះបាទចលនីថាសេនារបស់ព្រះអង្គទាំងអស់ធ្វើការឲ្យមហោសត្វទេទាំងអាចារ្យគេវត្តព្រាមតាំងពិបាកពន្លូតម្ដងដោយសាសនាដៃព្រះមហោសត្វក៏ឥឡូវនេះគាត់ចង់ធ្វើគុតព្រះអង្គយករាជឲ្យមហោសត្វវិញដែរព្រះអង្គតតចុះមនុស្សទាំងអស់សុទ្ធតែពាក់សញ្ញារូបនឹងឈ្មោះមហោសត្វថាហើយក៏នាំព្រះបាទចលនីលបជីសេះរត់ទាំងយប់ទៅប្រោសចោលទៅក្នុងព្រៃស្ងាត់ហើយគេចូលទៅក្នុងនគរមិថិលាវិញអាចារ្យគេវត្តព្រាមនឹងស្ដេច101អង្គព្រមទាំងសេនាទាហានបានដឹងថាជាបាត់ព្រះបាទចលនីក៏ភ័យត្រឡប់មកកាន់នគរឧត្តររបញ្ចាលវិញអាចារ្យគេវត្តព្រាមមួយថ្ងៃមួយថ្ងៃឆ្លោះកញ្ចក់ពីរបីដងឃើញស្នាមថ្ងាសរបួសម្ដងខឹងបន្តិចថាជាអុកនៅជាទុកនៅមិនសុខសោះមួយឆ្នាំក៏ឡងទៅទើបអាចារ្យគេវត្តព្រាមចង់សម្លាប់ព្រះបាទវិទេហរាជនិងព្រះមហោសត្វ
ក៏ដឹកនាំព្រះបាទចលនីឲ្យបញ្ជូនសារទៅព្រះបាទវិទេហរាជថានឹងថ្វាយព្រះនាងបញ្ចាលចន្ទទីជាព្រះរាជបុត្រីចំពោះព្រះបាទវិទេហរាជឯព្រះមហោសថជ្រាបឧបាយនោះសពគ្រប់ដោយសារសេចស៊ើបការបានពីនាងសារិកាព្រះអង្គពំប្រមឲ្យព្រះបាទវិទេហរាជស្ដេចទៅនគរឧត្តររមញ្ចាលដោយហេតុព្រះបាទវិទេហរាជអន្ទះសារសពរាជហតីចំពោះនាងបញ្ចាលចន្ទទីទើបព្រះអង្គសុំលាព្រះបាទវិទេហរាជសុំឲ្យវរៈសេនីយ៍8នាក់នាំនាយទាហាននាយជាងគ្រប់ប្រភេទសុំយកអ្នកទោស4ពន្ធនាគារឲ្យពួកយោធានាំទៅរៀបចំកសាងកំផែងតែងបរិយដ៏ធំទូលាយឲ្យឈ្មោះថាក្រុងឧបការនាខេតកបលនាយខាងឯនាយទន្លេគង្គាចម្ងាយមួយគាវុធជាទីព្រំដែនបានចាត់ឲ្យអាមាត្យធំម្នាក់ធ្វើមន្ទីរមួយមួយមួយចម្ងាយមួយយោជន៍មួយយោជន៍ពីគ្នាឲ្យទាហានមួយក្រុមចាំការពារព្រះរាជដំណើរនៃព្រះបាទវិទេហរាជតាំងពីនគរមិថិលាដល់ទន្លេគង្គាហើយក៏សូមឲ្យព្រះអង្គចូលទៅរៀបចំព្រះពន្លាក្នុងនគរឧត្តររមញ្ចាលដើម្បីនឹងរៀបពិធីអភិសេកព្រះបាទចលនីបើកឱកាសឲ្យព្រះបរមពុរិស័ទរៀបតាមដំណើរចុះព្រះបរមពុរិស័ទបានឱកាសហើយដាក់ទាហានឲ្យយាមល្បាតគ្រប់ទ្វារវាំងមិនឲ្យអ្នកណាចេញចូលទៅទូលស្ដេចចលនីបានទើបនាំពលចូលទៅរុះរើប្រាសាទនាងសាលាកទេវីជាព្រះមេដារបស់ព្រះបាទចលនីទាល់តែសម្ដេចព្រះជន្នីអង្វរថ្វាយមាស1000ដំឡឹងទើបឈប់រុះរើហើយនាំគ្នាទៅរុះរើផ្ទះអាចារ្យកេវត្តព្រាមទៀតអាចារ្យកេវត្តព្រាមក៏ភ័យយកប្រាក់8កោដមកអង្វរទើបឲ្យឈប់រុះរើព្រះអង្គចាត់ការធ្វើព្រះពន្លាព្រមទាំងរៀបគ្រឹះស្ថានសម្រាប់សេនាទាហានដែលគ្រាន់តែជាការបង្វែងយោបល់ពីការប្រឹងខ្វល់ខ្វាយក៏ជីកមហាអង្គមុងក្នុងកំពែងឧបការបុរីខេត្តកបិលចិត្តទន្លេគង្គាមានអង្គមុងសម្រាប់ជើងដើរជាប់នឹងមហាអង្គមុងមកចុងមកខាងបែកពីមហាអង្គមុងចុះមកទន្លេគង្គាចុងមកខាងទៀតមានទ្វារឡើងចំចណ្ដើរប្រាសាទទន្លេចលនីជាមហាវិថីយ៉ាងធំក្នុងប្រតិពីជាទីប្រកបដោយគ្រឿងបរិភោគឧបភោគឥតខ្វះកន្លះអ្វីឡើយចាំងដោយរស្មីអគិសនីជាទីឥតអ្នកស្រុកឧត្តររបញ្ចាលណាបានដឹងសោះអស់វេលា4ខែហើយក៏ឡើងក្រាបបង្គំគាល់ស្ដេចចលនីដើម្បីហែព្រះបាទវិទេហរាជមកធ្វើអភិសេកលុះរៀបប្រុងប្រៀបស្ដេចហើយក៏នាំសារទៅទូលព្រះបាទវិទេហរាជសូមស្ដេចមករងចាំនៅក្នុងរាជបុរីឧបការចិត្តទន្លេគង្គាជាមួយនឹងអាចារ្យទាំង4នាក់ព្រមទាំងរាជបរិពារដ៏ច្រើនឯព្រះបាទចលនីនឹកស្មានថាបានកាត់ក្បាលព្រះវិទេហរាជនិងព្រះមហោសថក៏ទើបលើកទ័ពចេញផុតពីនគរដើម្បីទៅឡោមព័ទ្ធទ័ពព្រះរាជបុរីឧបការនោះវិញពួកសេនារបស់ព្រះមហោសថដែលសំងំក្នុងអង្គមុងទៀបជើងចណ្ដើរព្រះរាជរំណាក់នៃព្រះបាទចលនីដឹងជាស្ងាត់ក្នុងព្រះនគរដូច្នោះហើយក៏ងើបឡើងចាប់ព្រះរាជវង្សានុវង្ស4អង្គគឺនាងនុនទាទេវីជាអគ្គមហេសីនៃព្រះបាទចលនី1នាងបញ្ចាលចន្ទទីជាព្រះរាជបុត្រី1បញ្ចាលចន្ទជាព្រះរាជបុត្រានាងសាលាកទេវីជាព្រះមេដាព្រះបាទចលនី1នាំយកមកតាមអង្គមុងសម្រាប់ដើរមកឡើងឯមហាអង្គមុងក្នុងបុរីចិត្តទន្លេគង្គាពុំឲ្យអ្នកណាស្គាល់សោះបណ្ដោះយកទុកទៅនៅគៀនខាងក្នុងប្របកំផែងព្រះបាទចលនីប្រថាប់ទៅនៅខាងក្រៅកំពែងទ្រង់ព្រះសណ្ដាប់ព្រះយោបំនៃនាងនន្ទាទេវីក
ក៏ត្រាស់ព្រះរាជអង្ការថាសំឡេងនេះដូចជាសំឡេងនន្ទាទេវីអាចារ្យកេវត្តព្រាមថានន្ទាទេវីឯណាមកយំនៅទីនេះព្រះបាទវិទេហរាជនិងអាចារ្យទាំង4នាក់ពុំជ្រាបរឿងអ្វីសោះទាល់តែពេលព្រលប់ដែលកងទ័ពព្រះបាទចលនីមកព័ទ្ធជុំជិតត្រូលភ្លើងទូងស្គរស្រែកហោភ្លុកផែនដីទើបស្រាប់តែភ័យស្ងួតមាត់ស្ងួតកអង្វរព្រះមហាសត្វឲ្យជួយដោះពីសេចក្តីទុក្ខនេះព្រះមហាសត្វទ្រង់ព្រះសន្តាប់សំណោកសឹកសួលរបស់ព្រះរាជានោះទើបទ្រង់ព្រះចិន្តាថាព្រះរាជានេះកាលពីថ្ងៃមុនពុំព្រមធ្វើតាមពាក្យអញសោះឥឡូវនេះគួរអញផ្ចាញ់ផ្ចាលឲ្យដល់កម្រិតម្ដងចុះហើយក្រាបទូលថាព្រះអង្គស្រវឹងដោយកាមទើបកន្លងការប្រឹក្សាឥឡូវនេះសូមឲ្យអ្នកប្រាជ្ញទាំង4របស់ព្រះអង្គរសាព្រះអង្គចុះត្រីជាសត្វល្មោបនុយស្រស់លេបផ្លែសន្ទូចមិនគិតដល់សេចក្តីស្លាប់របស់ខ្លួនប្រសិនបើទ្រង់ស្ដេចទៅកាន់នគរបញ្ចាលម្លេះសំទ្រង់នឹងចោលព្រះអធិនៅក្នុងទីនោះដូចជាមរឹកព្រៃដើរតាមច្រកទ្វារនៃស្រុកបរោះមានមាយាទថោគិតតែចង់បាននោះដូចជាពស់នៅក្នុងថ្នក់មុខជាចាក់ម្ចាស់ថ្នក់ពំខានអ្នកប្រាជ្ញមិនត្រូវពិភាក្សានឹងបរោះមានមាយាទថោនេះទេព្រោះថាការគប់រោគបែបនេះទៀងតែបានសេចក្តីទុក្ខអ្នកមានប្រាជ្ញាតែងស្គាល់ថាបុគ្គលណាមានសិលមានការចេះដឹងល្អតែងតែធ្វើមេត្រីភាពជាមួយនឹងបុគ្គលនោះព្រោះការសែបគប់ដោយបុគ្គលនោះរមែងនាំមកនៅសេចក្តីសុខពិតព្រះអង្គធ្លាប់ថាមហោសត្វជាអ្នកចម្រើនដោយចុងនង្គ័លកូនអ្នកស្រែធ្វើម្ដេចនឹងដឹងសេចក្តីដូចអ្នកដតីថាអ្នកទាំងឡាយចូលតាក់កមហោសត្វអូសទៅចោលឲ្យផុតពីដែនដីអញទៅព្រោះវាហ៊ាននិយាយឲ្យអញខានបានស្រីកៅហះឥឡូវនេះម្ដេចក៏មិនយកស្រីកៅនោះទៅម្ដេចក៏មកអង្វរមហោសត្វឲ្យជួយដោះខ្លួនពីចំណោមស្រីកៅនោះទៅវិញអាចារ្យទាំង4ក៏ប្រឹងអង្វរគ្រប់គ្នាយល់ថាពុំបានការខ្លះថាពួកយើងបំពួកភ្លើងកាប់សម្លាប់គ្នាឯងដុតឲ្យហើយទៅខ្លះថាពួកយើងលេបថ្នាំពឹសឲ្យស្លាប់ឲ្យហើយទៅខ្លះថាពួកយើងយកខ្សែចងកឲ្យស្លាប់ឲ្យហើយទៅល្អជាងស្លាប់ដោយសារការធ្វើបាបរបស់ស្ដេចចលនីព្រះបាទវិទេហរាជថាយើងអស់ផ្លូវសង្ឃឹមហើយយើងស្វែងរកផ្លូវរួចពំបានដូចជាគេស្វែងរកក្លឹមពីដើមជែកមិនបានដូច្នោះឯងព្រះមហាសត្ថថាណែពួកឆ្មាំទ្វាមហាអង្គមុងអ្នកទាំងឡាយចូលបើកកលិះយន្តនៃមាត់ទ្វាព្រះបាទវិទេហរាជហើយនឹងពួកអាមាត្យទៅតាមអង្គមុងនេះថាហើយក៏នាំគ្នាចូលទៅមហាអង្គមុងនាំឡើងពីមហាអង្គមុងទៅតាមអង្គមុងដើរជើងទៅឡើងក្បែរទន្លេគង្គានាំព្រះរាជាចូលប្រថាប់ក្នុងមហាវិសាលមាលកៈរោងធំទូលំទូលាយជាទីសម្រាប់ធ្វើរាជាពិសេសទាំងពួកព្រះរាជវង្ស4អង្គរបស់ព្រះនាងចលនីក៏ពួកសេនាសេនីនាំទៅដល់មហាវិសាលមាលនោះដែរព្រះមហោសត្វធ្វើពិធីរាជាពិសេសថ្វាយព្រះនាងបញ្ចាលចន្ទីចំពោះព្រះបាទចលនីក្នុងទីនោះហើយនាំចុះកាននាវា300គ្រឿងចំឡងឡើងទៅកាន់ត្រើយម្ខាងប្រគល់ឲ្យពួកសេនានៅត្រើយម្ខាងហែបន្តទៅកាន់នគរមិថិលាព្រះបាទវិទេហរាជកាលដែលគេហែនាំចុះនាវាជ្រាបថាព្រះមហោសត្វពុំទៅជាមួយទេក៏អង្វរញាប់មាត់ថាណែមហោសត្វណែមហោសត្វប្រញាប់ប្រញាល់ឡើងជីទូកមកជីទូកជាមួយយើងមកព្រះមហាសត្ថថាខ្ញុំព្រះអង្គជានាយកនៃសេនាលះបង់អគ្គសេនាដោយដោះយកទៅខ្លួនឯងនេះមិនមែនជាទំនៀមទម្លាប់ទេខ្ញុំព្រះអង្គនឹងដឹកនាំសេនាដែលព្រះអង្គបោះបង់ចោលហើយនឹងរបស់ដែលព្រះបាទចលនីព្រមទត់ឲ្យហើយសឹមទៅក្នុងកាលខាងក្រោយត
ទូលតាមយោបល់ដូច្នេះហើយក៏ត្រឡប់ពីទន្លេគង្គាចូលតាមអង្គមុងឡើងគង់លើមហាប្រាសាទព្រឹកឡើងស្រង់ទឹកតែអង្គយ៉ាងស្អាតគង់ក្បែរសីហមញ្ជោព្រះបាទចលនីព្រហ្មទត្តឡោមព័ទ្ធបុរីថ្មីអស់រាត្រីទាំងមូលកាលអរណរះឡើងក៏ស្ដេចចូលក្នុងព្រះរាជវាំងថ្មីជាមួយនឹងពលដំរីពលសេះពលរត់ពលថ្មើរជើងមានចំនួន 39,000 នាក់ក៏ស្រែកថាយើងកាត់ក្បាលសត្រូវមួយម្នាក់មួយម្នាក់ព្រះមហោសត្វមានទឹកប្រភ័ក្រស្រស់ប្រពាយថ្លែងប្រាប់យ៉ាងរួសរាយថាព្រះអង្គបោពលមកយ៉ាងស្រោតរូតបង្ខំរស់រាន់ដោយការស្មានថានឹងបានសម្រេចប្រយោជន៍ឬអ្វីមិនដូច្នោះទេចូលដាក់គ្រឿងអាវុធទាំងអស់នេះទៅព្រះបាទចលនីថាអ្នកឯងមានសម្បល់មុខស្រស់បោះទាំងនិយាយក៏ញញឹមញញែមជាប់ការញញឹមនេះជាកិរិយាផ្ដាំស្លាប់របស់អ្នកឯងហើយព្រះមហោសត្ថថាពាក្យដែលព្រះអង្គគម្រាមនេះឥតអំពើទេព្រះរាជារបស់យើងឆ្លងទន្លេទៅតាំងតែពីម្សិលមិញម្លេះយកទាំងព្រះរាជវង្សានុវង្សក្នុងនគរដរមញ្ចាលទៅជាមួយផងព្រះបាទចលនីថាណែវើយចូលចោមពាត់អាមហោសត្ថកាត់ដៃកាត់ជើងកាត់ត្រចៀកចមោះព្រោះវាធ្វើឲ្យស្ដេចវិទេហរាជរួចពីកណ្ដាប់ដៃយើងទៅវិញហើយព្រះមហោសត្ថថាបើព្រះអង្គឲ្យកាត់ដៃជើងត្រចៀករបស់ខ្ញុំយ៉ាងណាព្រះបាទវិទេហរាជនឹងកាត់ដៃកាត់ជើងកាត់ត្រចៀកកាត់ចមោះរបស់នាងនន្ទាទេវីជាព្រះរាជបុត្រាបុត្រីអគ្គមហេសីនៃព្រះអង្គយ៉ាងដូច្នោះដែរព្រះបាទចលនីថាបើដូច្នោះអ្នកទាំងឡាយចូលទៅឯព្រះរាជវាំងរបស់អញពិចារណាមើលហេតុនោះតើសមដូចពាក្យមហោសត្ថថាឬទេព្រះមហោសត្ថថាបពិត្រមហារាជព្រះនាងនន្ទទេវីមានអន្ត្រីស្រស់បំប្រងរាងត្រទេសទទុងឥតឆ្កោងសពសរពីងព្រះសោនករាជរាយដូចជាដំបាមាសមានព្រះដំណើរយាងយាសដោយព្រះបាទទាក្រហមទុំមានចង្កេះរាវខ្លំសំដោយខ្សែរឹតវិចិត្រដោយមាសទឹកដប់មានរឹមព្រះអោដូចផ្លែទន្លាប់ក្រហមទុំរលុងរលើបមានប្រណេតថ្លាយងដូចភ្នែកកូនមរឹកទើបកើតថ្មីថ្មីមានព្រះអរូដូចប្រម៉ោយដំរីមានព្រះសុដនទាំងទ្វីដូចផ្លែទន្លាប់ដែលគេកាត់យកមកភ្ជាប់នឹងអោរាបបិទ្ធព្រះអង្គដ៏ទ្រង់នៅព្រះចេស្តាព្រះអង្គទ្រង់សពរាជហឫទ័យចំពោះក្តីមរណានៃព្រះនាងនន្ទាទេវីឬអ្វីឯខ្ញុំព្រះអង្គនិងព្រះនាងនន្ទាទេវីជាមនុស្សដល់នៅសេចក្តីស្លាប់ជាមួយគ្នាប៉ុន្តែបើអ្នកមានប្រាជ្ញាគេមិនត្រូវការដោយសេចក្តីស្លាប់នៃជនទាំងនោះទេសូមទ្រង់ព្រះពិចារណាចុះព្រះបាទចលនីជ្រាបជាបាទព្រះរាជវង្សានុវង្សពីក្នុងរាជបុរីក៏លំអត់អោនអងទ្រង់សួរព្រះមហោសត្ថថាលោកបានរៀនកលមេយាជាទិព្វឬអ្វីលោកចេះបំបាំងភ្នែកឬបានជាដោះលែងព្រះបាទវិទេហរាជពីកណ្ដាប់ដៃយើងទៅបានព្រះមហោសត្ថថាបណ្ឌិតក្នុងលោកតែងតែចេះកលមេយាជាទិព្វទើបដោះខ្លួនចាក់រួចទុកបានសូម្បីតែពួកទាហានអ្នកបម្រើទូមង្គមក៏សុទ្ធតែជាអ្នកឆ្លៀសវៃគេអាចនាំព្រះបាទវិទេហរាជទៅកាន់ក្រុងមិថិលាតាមផ្លូវដែលគេធ្វើទុកហើយតែមួយរំពេចដល់ភ្លាមសូមព្រះអង្គស្ដេចទតអង្គមុងដល់រុងរឿងនេះចុះដោយរបៀបថាតែប៉ុណ្ណេះជំរុលព្រះបាទចលនីនឹងស្ដាច់101នគរព្រមទាំងសេនានិករឲ្យចូលទៅក្នុងមហាអង្គមុងទ្រង់បង្ហាញបន្ទប់ព្រះរាជាចង់ចេញចាកពីមហាអង្គមុងព្រះមហោសត្ថក៏ចេញមកជាមួយតែម្នាក់ឯងមុនជាន់នឹងកូនលឹះតែមួយក៏ទ្វារធំ80ទ្វារតូច64ទ្វារបន្ទប់សាយនា101បិទគ្រប់ព្រមគ្នាជាឯកប្រហាបតិបជីវលាច្រើនរយដួងក៏រលត់អស់រលីងងឹតឈឹងដូចជាលោកកន្តរៈនរៈព
ួកស្ដេចនិងសេនាបតីសេនីភ័យភិតគ្រប់គ្នាព្រះមហោសថនិងព្រះរាជាទ្រង់ប្រថាប់នៅលើទីលានព្រះពោធិសត្វដកព្រះខ័នឡើងលោតហក់18ជំហានបានកម្ពស់18ហត្ថចុះមកឈរឈ្មោះព្រះបាទនៅព្រះបាទចលនីដែលកំពុងតែភ័យក៏ក្រាបទូលថាព្រះអង្គកំព្រួយព្រះរាជហឫទ័យថាក្រែងខ្ញុំសម្លាប់តែបើព្រះអង្គចំសម្លាប់ខ្ញុំវិញក៏សូមបំពេញព្រះរាជករណីកិច្ចចុះតាមព្រះរាជបំណងថាតែប៉ុណ្ណេះក៏ថ្វាយព្រះខ័នទៅព្រះរាជាព្រះបាទចលនីបែរជាសូមអភ័យទោសពីព្រះមហាសត្វវិញក៏ទ្រង់លើកព្រះខ័នមួយជាមួយគ្នាដាក់លើសេរសាស្បត់ថាលែងបៀតបៀនគ្នាតទៅទៀតហើយពួកស្ដេច101នគរនិងសេនានិករកាលដែលព្រះមហាសត្វជន់កលិះយន់នៃទ្វារមហាអង្គមង្គក៏របើកឡើងក៏ឡើងមកថ្វាយបង្គំព្រះអង្គជាអ្នកប្រទាននៃជីវិតដល់យើងទាំងអស់គ្នាព្រះមហាសត្វថាបបិទ្ធមហារាជទាំងឡាយទើបនឹងជ្រាបថាខ្ញុំថ្វាយជីវិតក្នុងពេលដែលបើកឲ្យចេញពីមហាអង្គមង្គនេះតែម្ដងប៉ុណ្ណេះឬក៏ធ្លាប់ជ្រាបថាខ្ញុំថ្វាយជីវិតពីមុនមកដែរពួកស្ដេច101ថាមិនធ្លាប់ដឹងពីមុនមកទេព្រះមហាសត្វថាព្រះអង្គទាំងឡាយនឹកឃើញឬទេកាលដែលព្រះបាទចលនីចាប់ព្រះអង្គទាំងឡាយមកនៅសល់តែព្រះរាជាដែនវិទេហៈមួយកាលនោះព្រះបាទចលនីទ្រង់រៀបចំពិធីជប់លៀងព្រះស្ងោយនិងសុរាស្រាប់តែមានពួកអ្នកដៃដល់មួយក្រុមច្រានរំលំវាយបំបែកចានបំបែកកែវខានសោយទៅតើនឹកឃើញឬទេពួកស្ដេច101ថានឹកឃើញគួរឲ្យស្ដាយណាស់ដោយខានសប្បាយក្នុងការជប់លៀងព្រោះមានមនុស្សខូចឆាឆៅបំបែកបំបាក់អស់ព្រះមហាសត្វថាស្គាល់ពួកអ្នកឆាឆៅនោះឬទេពួកស្ដេច101ថាទេពុំស្គាល់ទេប៉ុន្តែគឺពួកអ្នកឧត្តររមញ្ញាលនឹងឯងព្រះមហាសត្វថាមិនមែនទេមនុស្សខ្ញុំទេតើដែលនៅក្នុងចំណោមពួកស្ដេចចលនីខ្ញុំនៅឯនគរមិថិលាខ្ញុំដឹងថាព្រះបាទចលនីលុះដោយដំបូងមានអាចារ្យកេវត្តព្រាមចង់បំផុតពូជស្ដេចក្នុងសក្កៈជំពូទ្វីបបានជារៀបចំពិធីជប់លៀងដើម្បីនឹងដាក់ថ្នាំបំពុលឲ្យស្លាប់អស់ខ្ញុំដឹងដូច្នេះបានជាខ្ញុំឲ្យបំផ្លាញការជប់លៀងនោះទៅមែនឬទេព្រះបាទចលនីមែនឬទេកេវត្តព្រាមព្រះបាទចលនីថាមែនហើយលោកមែនហើយលោកម្ចាស់មែនហើយលោកម្ចាស់ជីវិតខ្ញុំស្ញើបរំភើបចំពោះបញ្ញាដែលខ្ញុំមិនដែលនឹកឃើញសោះថាមនុស្សដែលចេះដឹងអោលោកម្ចាស់ជីវិតរបស់សត្តនិកោបើលោកមានអនុភាពដល់ម្លេះម្ដេចក៏លោកមិនដណ្ដើមរាជក្នុងសកលចម្ពោះទ្វីបសោយខ្លួនឯងទៅព្រះមហាសត្វថាគេធ្លាប់ហៅខ្ញុំថាជាបណ្ឌិតជាអ្នកប្រាជ្ញខ្ញុំចង់ទុកឈ្មោះនេះទើបខ្ញុំមិនដណ្ដើមគេការដណ្ដើមគេបណ្ឌិតទាំងឡាយពុំដែលសរសើរទេពុំមែនជាករណីកិច្ចរបស់អ្នកប្រាជ្ញទេខ្ញុំធ្វើការដើម្បីសេចក្តីសុខដល់សពសត្វទើបគួរទទួលឈ្មោះថាជាអ្នកប្រាជ្ញស្ដេចទាំងឡាយមានព្រះបាទចលនីជាដើមថ្វាយរាជសម្បត្តិរបស់ខ្លួនទាំងអស់ចំពោះព្រះមហាសត្វខាត់មិនអោយទៅនគរមិថិលាវិញព្រះមហាសត្វពំប្រមទទួលថាបុគ្គលណាលះបង់អ្នកចិញ្ចឹមព្រោះហេតុនៃទ្រព្យបុគ្គលនោះត្រូវជន់ទាំងពីរគឺខ្លួនឯងនិងអ្នកដទៃតេះដៀលដរាបណាតែឥតអំពីព្រះបាទវិទេហរាជទៅដរាបនោះទើបខ្ញុំទៅនៅឯនគរឧត្តររបញ្ចាលបានព្រះបាទចលនីទ្រង់ប្រទានមាសមួយឆ្ពោស្រុកសួយ80ទាសី400បវរកញ្ញា100ឲ្យជាភរិយាធ្វើពិធីជប់លៀង7យប់7ថ្ងៃទាំងពួកស្ដេចនិងមន្ត្រីក្នុងសកលចម្ពោះទ្វីបក៏បូជាចំពោះបញ្ញាបារមីរបស់ព្រះមហាសត្វដោយវត្ថុផ្សេងផ្សេងជូនរង្វាន់ជាទ្វេគុណដល់ពួកពលនៃព្រះមហាសត្វទាំងអស់
កាលព្រះមហោស្រពតម្រូវឲ្យដោះលែងដោយការត្រួតត្រារបស់ស្ដេចចលនីលើស្ដេច101នគរហើយក៏នាំគ្នាជូនដំណើរព្រះមហោស្រពទៅកាន់នគរមិថិលាវិញអ្នកដែនវិទេហរាជមានព្រះបាទវិទេហរាជជាដើមបានទទួលដំណើរប្រកបដោយសួស្ដីនៃព្រះមហោស្រពដោយពិធីជាមហោឡារិកព្រះមហោស្រពក៏បញ្ជូនព្រះរាជវង្ស3ព្រះអង្គនិងពួកបវរកញ្ញាព្រមទាំងពួកទាសីទៅថ្វាយព្រះបាទចលនីវិញពិភពលោកទាំងមូលបានសន្តិភាពដោយបញ្ញាបារមីនៃព្រះមហោស្រពនោះក្នុងកាលនោះឯងងចប់មហាអង្គមង្គកានព្រះនាងបញ្ចាលចន្ទីនៅរួមបវេណីជាមួយនឹងព្រះបាទវិទេហរាជបាន2ឆ្នាំទ្រង់ប្រសូតព្រះរាជបុត្របានមួយព្រះអង្គកាលព្រះរាជបុត្រនោះមានប្រជញ្ញ10ឆ្នាំព្រះបាទវិទេហរាជក៏សោយព្រះទីវង្គតទៅព្រះមហោស្រពជាដើមបានថ្វាយស្វែតឆ័ត្រអភិសេកព្រះរាជបុត្រនោះជាព្រះមហាក្សត្រព្រះអង្គទ្រង់តាំងព្រះមហោស្រពក្នុងតំណែងជាស្ដេចព្រះបរមរាជបិតាព្រះមហោស្រពលាទៅគង់នៅឯនគរឧត្តររបัญចាលសម្ដេចព្រះភូបាលចលនីព្រមទត្តចាត់លំនៅដល់សំគូដល់ព្រះមហោស្រពហើយពុំទាន់ចាត់ការដតីដើម្បីព្រះមហោស្រពឡើយខណៈនោះនាងបរិពាជិកាព្រះនាមភេរីដែលជាទីរាប់អាននៃព្រះបាទចលនីតែងតែមកឆាន់នៅក្នុងព្រះរាជដំណាក់រាល់ថ្ងៃឮតែល្បីថាព្រះមហោស្រពមានប្រាជ្ញាណាស់ប៉ុន្តែនាងពុំដែលឃើញសោះស្រាប់តែថ្ងៃមួយបានជួបនៅមុខព្រះលានឯព្រះមហោស្រពក៏ឮតែល្បីថានាងភេរីមានប្រាជ្ញាដែរតែពុំដែលបានជួបស្រោះស្រាប់តែពេលនោះក៏បានជួបក៏ថ្វាយបង្គំឋិតនៅស្ងៀមនាងភេរីនៅក្នុងប្រតីថាព្រះមហាក្សត្របានទំនុកបំរុងព្រះមហោស្រពហើយឬនៅទេគិតមិនដើរលើកព្រះហោមិនដើរលាហើយក្តាប់ជាសញ្ញាសួរចំពោះព្រះមហោស្រពព្រះមហោស្រពលើកព្រះហោះក្តាប់ជាប់ជាសញ្ញាប្រាប់ថាព្រះរាជាពុំទាន់ទំនុកបំរុងនៅឡើយទេនាងភេរីនឹកថាបើមិនទាន់បានមុខតំណែងអ្វីទេម្តេចក៏មិនបួសដូចខ្ញុំនឹកហើយលើកព្រះហោះអង្អែលប្រកាសខ្លួនជាសញ្ញាសួរព្រះមហោស្រពអង្អែលពោះជាសញ្ញាប្រាប់ថាបួសពុំកើតទេព្រោះមានកូនច្រើនណាស់ដែលមានពោះចាំតែរស់ដោយសារជួនទាំងពីរស្គាល់គ្នាទៅវិញទៅមកថាពិតជាអ្នកមានប្រាជ្ញាវៀងវៃមែនហើយក៏លាគ្នាទៅពួកស្រីស្នំ500នាក់ដែលនាងនុនទាទេវីតម្រូវឲ្យចាំរំពៃរកទោសព្រះមហោស្រពព្រោះមានគំនុំជាប់ថាព្រះមហោស្រពធ្វើខ្លួនឲ្យលំបាកកាលជំនាន់មហាអង្គម៉ងនោះបានឃើញនាងភេរីនិងព្រះមហោស្រពធ្វើសញ្ញាឲ្យគ្នានឹងគ្នាដូច្នោះក៏ឡើងក្រាបទូលព្រះបាទចលនីថានាងភេរីនិងមហោស្រពត្រូវគំនិតគ្នានាងភេរីលើកដៃហើយលាហើយក្តាប់ជាសញ្ញាប្រាប់ថាត្រូវចាប់ព្រះបាទចលនីមហោស្រពលើកដៃក្តាប់ប្រាប់ថាមុខជាចាប់មិនលែងនាងភេរីចង្អុលក្បាលខ្លួនឯងជាសញ្ញាប្រាប់ថាចាប់ហើយកាត់ប្រសិរៈធ្វើគុតព្រះអង្គទៅមហោស្រពអង្អែលពោះប្រាប់ថាកាត់ពាក់កណ្ដាលខ្លួនវិញព្រះរាជាទោះមានភ័យដោយសម្ដីនេះខ្លះក៏ដោយក៏ទ្រាំទប់ពុំមានព្រះរាជាអង្ការឡើយនៅវេលាដែលនាងភេរីមកឆាន់ហើយទើបទ្រង់សួរថាលោកស្រីម្ចាស់បានជួបសន្ទនាគ្នានឹងមហោស្រពដែរឬទេថ្វាយប្រពរអាត្មាគ្រាន់តែជួបតែអត់បាននិយាយគ្នាទេចុះដែលធ្វើសញ្ញាលើកក្តាប់ដៃអង្អែលក្បាលអង្អែលពោះនោះតើជាសញ្ញាដូចម្ដេចនាងភេរីថ្វាយប្រពរដោយសេចក្តីអធិប្បាយគ្រប់ប្រការដោយដែលពោលមកហើយ
ព្រះមហាក្សត្រសួរព្រះមហោសថទៀតទ្រង់បានជ្រាបសេចក្តីស្របគ្នាទើបទ្រង់ព្រះរាជទានឋានៈជាអគ្គមហាសេនាបតីព្រមទាំងគ្រឿងអិសអរិយយសនិងរបស់ដតីឥតបីកណនីព្រះមហោសថគិតថាធម្មតាស្ដេចរមែងមានកលឧបាយច្រើនណាស់ជួនកាលចង់សម្លាប់សោះតែធ្វើជាឲ្យក៏មានបើដូច្នេះមានតែនាងភេរីទើបអាចពិសោធន៍រកការពិតក្នុងរឿងនេះបានគិតហើយក៏ចូលទៅជួបតម្រូវដល់នាងភេរីបរិភាជិកាបរិភាជិកាវិលាដែលធ្វើផត់កិច្ចស្រេចហើយក៏ថ្វាយប្រពោស្នើព្រះរាជហឫទ័យនៃព្រះនរោបតីដោយតិកៈអរិខៈសัพពបញ្ញាថាបបិទ្ធព្រះរាជាបើព្រះអង្គទ្រង់គង់ព្រះទីនាងនាវីជាមួយគ្នា7នាក់គឺព្រះមេដា1ព្រះនាងនន្ទាទេវី1តិខេណៈមន្តីកុមារ1សំឡាញ់ឈ្មោះធនុសិខៈ1បុរោហិត1មហោសថ1ហើយនិងព្រះអង្គ1ស្រាប់តែអរិយទឹកកំហែងព្រះអង្គថាចូលស្ដេចឲ្យមនុស្ស6នាក់នេះម្ដងម្នាក់ម្ដងម្នាក់មកយើងទើបយើងឲ្យស្ដេចរួចខ្លួនដូច្នេះតើព្រះអង្គប្រទាននរណាមុនហើយទើបប្រទាននរណាជាលំដាប់មកព្រះរាជាក៏ឆ្លើយឡើងថាយើងឲ្យព្រះមេដាមុនបន្ទាប់មកឲ្យនាងនន្ទាទេវីឲ្យតិខេណៈមន្តីឲ្យធនុកសេខៈឲ្យពុរហិតហើយសុខចិត្តឲ្យខ្លួនឯងឯព្រះមហោសថខ្ញុំមិនឲ្យទេនាងភេរីបរិភាជិកាជ្រាបថាព្រះរាជាមានព្រះរាជហឫទ័យល្អចំពោះព្រះពោធិសត្វដោយប្រការយ៉ាងនេះហើយក៏សួររកគុណវិបត្តិរបស់ព្រះនាងសឡាកទេវីសម្ដេចព្រះវររាជមេដាមានប្រគុណធ្ងន់មហិមាព្រោះជាអ្នកបង្កើតអ្នកចិញ្ចឹមអនុគ្រោះអស់កាលដ៏វែងហើយមានប្រាជ្ញាអាចបង្វែរព្រះអង្គឲ្យរួចពីការសម្លាប់ដោយការអបទេសផ្សេងផ្សេងក្នុងកាលដែលព្រះអង្គត្រូវព្រាមឈ្មោះថាភិឲ្យសម្លាប់បើម្លេះដែរតើព្រះអង្គប្រទានឲ្យព្រះមេដាដល់អរតឹកមុនគេដោយគុណវិបត្តិយ៉ាងដូចម្ដេចព្រះមហាក្សត្រឆ្លើយឡើងថាព្រះមេដាមានគុណមែនតែប្រកបដោយគុណវិបត្តិច្រើនប្រការគឺថាទោះតែពីការត្រោទ្រង់អលង្ការធ្វើសង្ហាដូចស្រីក្មេងសាច់លេងក្អាក់ក្អាយរស់រាយហួសពេលវេលាជាមួយគ្នានឹងមនុស្សសពបពួកអាឆ្មាំទ្វាពួកម៉ោដំរីមិនតែប៉ុណ្ណោះកាលពីមុនហ៊ានសរសើរផ្ញើទៅឲ្យស្ដេចជាសត្រូវនឹងព្រះបិតាឲ្យមកយកខ្លួនផងឲ្យឃើញខ្ញុំឃើញសម្បត្តិនោះនឹកខ្មាស់គេស្ទើរតែដាច់ក្បាលធ្លាក់ពីខ្លួនដោយគុណវិបត្តិយ៉ាងនេះទើបខ្ញុំថាឲ្យព្រះមេដាដល់អរិយទឹកមុនគេនាងភេរីថាចោះជន់ទាំងឡាយមានព្រះនាងនន្ទាទេវីជាដើមតើមានគុណវិបត្តិយ៉ាងដូចម្ដេចដែរព្រះបាទចលនីថាកាលខ្ញុំកំពុងតែលុះក្នុងអំណាចកាមរីករាយចំពោះនាងចន្ទាទេវីនាងនេះតែងតែសុំទ្រព្យដែលមិនគួរសុំគឺទ្រព្យដែលខ្ញុំឲ្យទៅកូនខ្ញុំឲ្យទៀតទៅហើយក៏នាងយកឈ្មោះខ្ញុំទៅបង្ក្រាបគេដណ្ដើមយកទ្រព្យនោះមកវិញធ្វើឲ្យខ្ញុំលំបាកដោយគុណវិបត្តិយ៉ាងនេះទើបខ្ញុំថាឲ្យនាងនេះដល់អរិយទឹកក្នុងលើកទី2ឯតិខេណៈមន្ត្រីប្អូនខ្ញុំជាមនុស្សក្អេងក្អាងបើវាអន់ចិត្តនឹងខ្ញុំវារំលឹកថាជនបទទាំងឡាយចម្រើនដោយសារវាទេថាវាច្បាំងដណ្ដើមយករាជស្ដេចក៏ដោះច្រើនមកឲ្យខ្ញុំថាខ្ញុំសោយរាជដោយសារវាទេដោយគុណវិបត្តិយ៉ាងនេះទើបខ្ញុំថាឲ្យវាដល់អរិយទឹកក្នុងលើកទី3ឯធនុសេខៈជាសម្លាញ់នឹងខ្ញុំធ្លាប់ជាប់គ្នានឹងខ្ញុំតាំងតែពីតូចមកធ្លាប់ទទួលទានភោជនាហារទទួលទានដំណេជាមួយគ្នាវាចូលចិត្តប្រឡែងទះដៃលេងសើចជាមួយនឹងខ្ញុំតាំងតែពីខ្ញុំជាមនុស្សអនាថាម្លេះឥឡូវនេះ
ក៏វានៅតែដូច្នេះដែរក្នុងពេលដែលខ្ញុំកំពុងតែប្រឹក្សាក្នុងទីស្ងាត់ជាមួយនឹងនាងនន្ទាទេវីក៏វាហ៊ានចូលផ្លុកដល់ភ្លាមតែម្ដងឥតឲ្យសញ្ញាឬសុំឱកាសមុនទេដោយគុណវិបត្តិយ៉ាងនេះទើបខ្ញុំថាឲ្យធនុសេខៈជាសម្លាញ់ដល់អរិយទឹកក្នុងលើកទី4ឯព្រាហ្មណ៍បុរោហិតនិយាយជាមួយនឹងខ្ញុំទោះបីក្នុងកណ្ដាលបរិស័ទក៏គាត់តែងតែបើកភ្នែកក្រលួងញាក់ចិញ្ចើមប្រព្រឹត្តមករកខ្ញុំដែរដោយគុណវិបត្តិយ៉ាងនេះទើបខ្ញុំថាឲ្យព្រាហ្មណ៍បុរោហិតដល់អរិយទឹកក្នុងលើកទី5ខ្ញុំទៅក្នុងលើកទី6នាងភេរីសួរថាព្រះអង្គជាធំលើផែនដីដែលមានមហាសមុទ្រជាគូគឺថារដ្ឋរបស់ព្រះអង្គមានមហាសមុទ្រទាំង4ជាព្រំប្រទល់ព្រះអង្គមានពលច្រើនឈ្នះគេរៀបទ្រង់ជាស្ដេចឯករាជ្យលើផែនដីមានពួកនារីអំពីជនបទផ្សេងផ្សេងចំនួន 16,000 នាក់ពាក់កណ្ដុលកែវមណីដ៏ភ្លឺថ្លាល្អដូចទេពកញ្ញាគាល់ហៅបម្រើព្រះអង្គអ្នកប្រាជ្ញទាំងឡាយពោលថាជីវិតជាទីស្រឡាញ់របស់ពួកសត្វដែលដល់នៅសេចក្ដីសុខយ៉ាងនេះចុះព្រោះហេតុយ៉ាងនេះម្ដេចបានជាព្រះអង្គរសាទុកនៅមហោសថមណ្ឌិតស៊ូលះបងជីវិតរបស់ព្រះអង្គដែលគ្មាននរណាម្នាក់ហ៊ានលះបងឯនោះទៅវិញព្រះបាទចលនីថាតាំងពីកាលដែលមហោសថបណ្ឌិតមកជាន់ដីនេះលោកធ្វើប្រយោជន៍ដ៏ច្រើនដល់ខ្ញុំខ្ញុំមិនដែលដឹងសោះនៅអំពើអាក្រក់សូម្បីតែបន្តិចបន្តួចរបស់អ្នកប្រាជ្ញនេះប្រសិនបើខ្ញុំស្លាប់មុនក៏ព្រះមហោសថញាំងគូនឹងចៅទាំងឡាយរបស់ខ្ញុំបានសេចក្តីសុខដែរព្រះមហោសថស្គាល់នៅប្រយោជន៍គ្រប់ប្រភេទទាំងក្នុងបច្ចុប្បន្នទាំងក្នុងអនាគតខ្ញុំមិនឲ្យអ្នកប្រាជ្ញមានការងារឥតកំហុសសោះនេះដល់អរិយទឹកទេនាងភេរីប្រពៃជិកាមានសេចក្តីជ្រះថ្លាចំពោះគុណសម្បត្តិរបស់ព្រះមហោសថទើបនាំព្រះរាជាទៅប្រថាប់នៅមុខព្រះលានមាននាម៉ឺនសពមុខមន្ត្រីនិងប្រជាជនប្រុសស្រីដែលជាព្រះរាជឃោសនាឲ្យចូលមកច្រើនអ្នកជាបរិវារនាងសួរបញ្ហាចំពោះព្រះរាជាម្ដងទៀតសម្ដេចព្រះភូវនាថចលនីប្រមទ័តក៏ពណ៌នាយ៉ាងពិសដារដោយទំនងដែលបានពោលមកហើយនាងភេរីប្រពៃជិកាបានញ៉ាំងកិត្តិស័ព្ទនៃគុណសម្បត្តិរបស់ព្រះមហាក្សត្រឲ្យខ្ទរខ្ទារឡើងដោយប្រការយ៉ាងនេះចប់ប្រស្នាអរិយទឹកសម្ដេចព្រះបរមសាស្តាទ្រង់នាំព្រះធម្មទេសនាមហោសថជាតកនេះមកសម្ដែងយ៉ាងនេះហើយទើបទ្រង់ប្រជុំជាតកថាអាចារ្យសេនកៈបានមកជាភិក្ខុកស្សបៈអាចារ្យកាមន្ទៈបានមកជាអំពត្តព្រាហ្មណ៍អាចារ្យពុគ្គសៈបានមកជាបោធបាតព្រាហ្មណ៍បញ្ចាលចន្ទរាជកុមារបានមកជាភិក្ខុអនុរុទ្ធអាចារ្យទេវិនបានមកជាសោណតន្ដព្រាហ្មណ៍អាចារ្យកេវត្តព្រាហ្មណ៍បានមកជាភិក្ខុទេវទត្តនាងសឡាកទេវីបានមកជាថោនន្ទាភិក្ខុណីអនុទេវត្តព្រាហ្មណ៍បានមកជាភិក្ខុមោគលៀននាងបញ្ចាលចន្ទីបានមកជានឹងសុន្ទរីតថយៈសាវិកាសារិកាញីបានមកជានាងមលិការាជាទេវីនាងឧត្តមពរទេវីបានមកជានាងកោតមីសាខ្យនីព្រះបាទវិទេហរាជបានមកជាកាលៈទាយីអាមាតនាងភេរីបរិពាជិកាបានមកជានាងឧបលវណ្ណាធេរីបៃតាបានមកជាព្រះបាទសទ្ធោទនៈមេតាបានមកជានាងមហាមេយានាងអមរាបានមកជានាងពំពាតិខេណកុមារបានមកជាធនតភិក្ខុធនុកសិខៈបានមកជារាហុលភិក្ខុសេចសោមបានមកជាអនន្តភិក្ខុ
ស្ដេចចលនីបានមកជាសារីបុត្រភិក្ខុមហោសថគឺអង្គអាត្មាអញតថាគតនេះឯងចប់មហោសថជាតកទី5ដោយសង្ខេបតែប៉ុណ្ណេះ